ចាសសូមគោរពនឹងជម្រាបសួរទូរទស្សនិកជនដែលកំពុងតាមដានទស្សនាជាទីមេត្រីនៅព្រឹកថ្ងៃទី27ខែមេសាឆ្នាំ2020នេះវត្តមាននាងខ្ញុំសុចន្ទកណារួមទាំងក្រុមការងារផ្សាយផ្ទាល់របស់ទូទួល Fresh News ដែលជាទូទួលព័ត៌មាននៅក្នុងប្រទេសកម្ពុជាកំពុងតែស្ថិតនៅក្រសួងសុខាភិបាលដែលនៅព្រឹកនេះផងដែរចាគឺក្រសួងសុខាភិបាលដូចជាសពមួយដងបានរៀបចំសិនសារព័ត៌មានចាស្ដីអំពីបច្ចុប្បន្នភាពនៃជំងឺ Covid-19 ហើយក៏មានក្រមអធិបតីភាពអាដាមរដ្ឋមន្ត្រីមុំមិនហេងរួមទាំងអធិបតីចាពីដៃគូពាក់ព័ន្ធនិងអង្គការអន្តរជាតិផងដែរដូច្នេះដើម្បីទទួលបាននូវព័ត៌មានលម្អិតជុំវិញទៅនឹងសិនសិទ្ធិសារព័ត៌មានសូមអស់លោកនាងតាមដានទស្សនានៅសិនសិទ្ធិសារព័ត៌មានដូចតទៅចាសូមគោរពអញ្ជើញបរិសុជនជាតិបារាំង19នាក់ក្នុងនោះមានទារក4ខែអាយុ4ខែម្នាក់ស្ត្រីជនជាតិបារាំង21នាក់បរិសុជនជាតិកាណាដា2នាក់បរិសុជនជាតិម៉ាឡេស៊ី13នាក់បរិសុជនជាតិឥណ្ឌូនេស៊ី2នាក់ស្ត្រីជនជាតិវៀតណាម3នាក់បរិសុជនជាតិខ្មែរ41នាក់និងស្ត្រីជនជាតិខ្មែរ7នាក់គិតចាប់ពីខែមករាដល់បច្ចុប្បន្ននេះអ្នកដែលកំពុងសម្រាប់ព្យាបាលសរុបបានថយចុះមកនៅចំនួន3នាក់ស្ត្រី1នាក់និងបុរស2នាក់នៅតាមមន្ទីរពេទ្យថ្នាក់ជាតិនិងថ្នាក់ខេត្តអ្នកមានវីរុស COVID-19 ដែលបានរកឃើញទាំងអស់រាប់ទាំងអ្នកដែលបានព្យាបាលជាសះស្បើយនិងអ្នកដែលកំពុងព្យាបាលនៅទូទាំងប្រទេសសរុប122នាក់ស្ត្រី38នាក់និងបុរស84នាក់2ករណីជាសះស្បើយចំនួន2នាក់បរិសុជាតិបារាំងអាយុ35នាក់និងស្ត្រីជនជាតិបារាំងជាភរិយាអាយុ28ឆ្នាំជាឪពុកម្ដាយរបស់ទារកអាយុ4ខែដែលបានធ្វើដំណើរពីប្រទេសបារាំងឆ្លងកាត់តាមប្រទេសសិង្ហបុរីនិងស្នាក់នៅបណ្ដោះអាសន្ននៅម្ដុំទួលទំពូងរាជធានីភ្នំពេញបានព្យាបាលជាសះស្បើយដោយទទួលបានលទ្ធផលតេស្តអវិជ្ជមានវីរុស COVID-19 ចំនួន2ដងនិងត្រូវបានអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យកុមារជាតិទាំងអស់គ្នា3មិនមានករណីវិជ្ជមានវីរុស COVID-19 ថ្មីឡើយនៅថ្ងៃទី26ខែមេសាឆ្នាំ2020គិតត្រឹមថ្ងៃទី26ខែមេសាឆ្នាំ2020នៅទូទាំងប្រទេសវត្ថុវិភាគសរុបចំនួន 11,576 សំណាក់ត្រូវបានយកមកធ្វើវិភាគនៅមន្ទីរពិសោធន៍នៃវិទ្យាស្ថានប៉ាស្ទ័រកម្ពុជានិងមន្ទីរពិសោធន៍នៃវិទ្យាស្ថានជាតិស្រាវជ្រាវសុខភាពសាធារណៈគឺមានចំនួន723សំណាក់ក្នុងប្រជាជន1លាននាក់ដែលជាចំនួនច្រើនជាងបណ្ដាប្រទេសមួយចំនួនក្នុងតំបន់បច្ចុប្បន្ននេះបើទោះជាលទ្ធផលពិភាក្សាវត្ថុសំណាក់វិទ្យាស្ថានប៉ាស្ទ័រកម្ពុជាបង្ហាញនៅភាពអវិជ្ជមានវីរុស COVID-19 និងមានអ្នកព្យាចាំបាច់ត្រូវតែមានការប្រុងប្រយ័ត្នជាប់ជានិច្ចនិងមិនត្រូវភ្លេចថាវីរុស COVID-19 នៅតែមានចរាចរណ៍និងអាចចម្លងពីមនុស្សម្នាក់ទៅមនុស្សម្នាក់ទៀតបានដោយងាយស្រួលនិងលឿនជាទីបំផុតដោយមិនដឹងខ្លួននៅតាមផ្លូវធ្វើដំណើរនិងការចល័តរបស់មនុស្សបើសិនបុគ្គលម្នាក់មិនបានប្រុងប្រយ័ត្នការពារខ្លួនឲ្យបានខ្ជាប់ខ្ជួនទៅតាមការណែនាំនិងបទបញ្ជារបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជានិងការណែនាំនានារបស់ក្រសួងសុខាភិបាលក្រសួងសុខាភិបាលសូមសម្ដែងនូវការកោតសរសើរចំពោះអង្គការសុខភាពពិភពលោក
ចំពោះការខិតខំទាំងឡាយក្នុងការជួយគាំទ្រដល់ប្រទេសកម្ពុជាក្នុងការទប់ស្កាត់ការចម្លងវីរុស COVID-19 និងតាមការចេញផ្សាយព័ត៌មានពីទីក្រុងហ្សឺណែវនាថ្ងៃទី24ខែមេសាឆ្នាំ2020អង្គការសុខភាពពិភពលោករួមគ្នាជាមួយប្រមុខដឹកនាំនៃបណ្ដាប្រទេសលើសកលលោកថ្នាក់ដឹកនាំនៃវិទ្យាស្ថាននិងឧស្សាហកម្មនានានៅលើពិភពលោកបានជួបជុំគ្នាបង្ហាញនូវសាមគ្គីភាពនិងការបដិញ្ញាចិត្តរបស់ខ្លួនក្នុងការរួមគ្នាជំរុញល្បឿននៃការអភិវឌ្ឍវ៉ាក់សាំងនិងឱសថសម្រាប់ការការពារនិងព្យាបាលជំងឺ COVID-19 ព្រមទាំងធានាឲ្យមានភាពស្មើគ្នាក្នុងការទទួលវ៉ាក់សាំងនិងឱសថនៅពេលដែលផលិតបានឆ្លៀតយកឱកាសនេះសូមធ្វើការក្រើនរំលឹកដល់បងប្អូនប្រជាពលរដ្ឋទាំងអស់នៅចំណុចសំខាន់ដូចខាងក្រោមទី1សម្ដេចតេជោនាយករដ្ឋមន្ត្រីបានណែនាំប្រជាជនទូទៅប្រកបដោយកតេបន្តិតដ៏ខ្ពង់ខ្ពស់តាមរយៈទំព័រ Facebook របស់សម្ដេចតេជោនាថ្ងៃទី26ខែមេសាឆ្នាំ2020ក្រោមចំណងជើងថាយើងត្រូវតែប្រុងប្រយ័ត្នជាមួយនឹងជំងឺឆ្លង COVID-19 គ្រប់ពេលជានិច្ចហើយត្រូវនាំគ្នាអនុវត្តតាមការណែនាំរបស់សម្ដេចតេជោនិងសូមឲ្យបងប្អូនប្រជាពលរដ្ឋជាពិសេសយុវជននិងក្មួយកម្មករកម្មការិនីមិនត្រូវមើលស្រាលចំពោះជំងឺ COVID-19 នោះឡើយការមើលស្រាលនិងមិនបានយកចិត្តទុកដាក់អំពីជំងឺនេះគឺអាចប្រឈមទៅនឹងការឆ្លងរោគដ៏គ្រោះថ្នាក់ខ្លាំងបំផុត 2. ការបាត់បង់នូវការប្រុងប្រយ័ត្នក្នុងការការពារខ្លួនពីការចម្លង COVID-19 គឺជាហានិភ័យខ្ពស់ក្នុងការបើកផ្លូវសម្រាប់ការរាតត្បាតនៃវីរុស COVID-19 នៅក្នុងប្រទេសកម្ពុជាក្នុងពេលថ្មីនេះក្រសួងសុខាភិបាលបានសង្កេតឃើញថាបងប្អូនប្រជាពលរដ្ឋយើងហាក់បីដូចជាបានវិលត្រឡប់មករកការធ្វើដំណើរចល័តដោយសេរីនិងវិលមករកជីវភាពប្រចាំថ្ងៃឡើងវិញជាបណ្ដាដោយខ្វះការប្រុងប្រយ័ត្ននិងការការពារខ្លួនដូច្នេះក្រសួងសុខាភិបាលសូមអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋនិងសូមមេត្តាកុំយល់ច្រឡំថាប្រទេសកម្ពុជាអស់មានការរាតត្បាតដោយវីរុស COVID-19 ឲ្យសោះហើយត្រូវតែនាំគ្នាបន្តទប់ស្កាត់ការចម្លងវីរុសដល់កាយសាហាវនេះជាបន្តទៀតត្រូវតែចងចាំថាជាការចាំបាច់ណាស់ដែលបុគ្គលគ្រប់រូបត្រូវតែបន្តអនុវត្តនូវវិធានការការពារចម្លងវីរុស COVID-19 នានាដែលនៅមានសុពលភាពនៅឡើយនោះសូមបានភ្ជាប់ខ្លួនកុំធ្វើប្រហែសឬកុំភ្លេចខ្លួនឲ្យសោះនឹងត្រូវតាមដានត្រួតពិនិត្យសុខភាពផ្ទាល់ខ្លួននិងក្រុមគ្រួសារខ្លួនឲ្យបានជាប់ជាប្រចាំរីឯម្ចាស់ភោជនីយដ្ឋានអាហារដ្ឋាននិងហាងលក់ដូរផ្សេងសូមអនុវត្តនូវវិធានការដូចខាងក្រោមដើម្បីការពារការចម្លងវីរុស COVID-19 បុគ្គលិកបម្រើការនៅក្នុងហាងត្រូវពាក់ម៉ាស់និងលាងសម្អាតដៃជាមួយសាប៊ូនិងទឹកស្អាតឬជាមួយអាល់កុលឬដែលលាងដៃឲ្យបានញឹកញាប់ត្រូវមានទឹកអាល់កុលនិងទឹកដែលសម្រាប់លាងដៃឬសាប៊ូនិងទឹកស្អាតសម្រាប់ភ្ញៀវនៅមុនកន្លែងច្រកចេញចូលនិងនៅក្នុងហាងបើកបង្អួចហាងឲ្យមានខ្យល់និងពន្លឺថ្ងៃចេញចូលឲ្យបានល្អកាត់បន្ថយឲ្យបានជាអតិបរមាឬកំបើកម៉ាស៊ីនត្រជាក់កៅអីអង្គុយឲ្យមានកម្រិតពីគ្នាយ៉ាងតិច1ម៉ែត្រកន្លះរវាងភ្ញៀវម្នាក់ទៅភ្ញៀវម្នាក់ទៀតឬរៀបចំតុនិងកៅអីអង្គុយ4នាក់ក្នុង10ម៉ែត្រការ៉េតាមការណែនាំរបស់អង្គការសុខភាពពិភពលោក
ត្រូវសម្អាតតុនិងកៅអីដោយប្រើប្រាស់អាល់កុលបាញ់និងជូតសម្អាតជាប់ជានិច្ចរាល់ពេលដែលភ្ញៀវក្រោកចេញចំពោះភោជនីយដ្ឋានដែលមានអាហារ buffet មិនត្រូវផ្ដុំគ្នាឬប្រជារាស្ត្រគ្នាដោយរក្សាគម្លាតពីបុគ្គលម្នាក់ទៅម្នាក់ទៀតយ៉ាងតិច1ម៉ែត្រកន្លះឡើងទៅត្រូវបដូរឧបករណ៍ចាប់ម្ហូបឲ្យបានញឹកញាប់និងត្រូវសម្អាតទីកន្លែងដាក់ម្ហូបជានិច្ចបន្ទាប់ពីភ្ញៀវបានប្រើជូតសម្អាតម៉ាស៊ីនឆុងកាហ្វេនិងម៉ាស៊ីនភេសជ្ជៈញឹកញាប់បន្ទាប់ពីភ្ញៀវម្នាក់ប្រើរួចលាងសម្អាតចានស្លាបព្រាសមកាំបិតសម្ភារៈប្រើប្រាស់កម្រាលតុនិងធ្វើការបោកគក់ជាមួយសាប៊ូហាលថ្ងៃសម្ងួតឲ្យបានត្រឹមត្រូវរក្សាអនាម័យចំណីអាហារដូចជារក្សាភាពស្អាតក្នុងផ្ទះបាយលាងដៃនិងសម្ភារៈធ្វើម្ហូបចម្អិនអាហារបានឆ្អិនល្អទុកដាក់អាហារឆៅនិងឆ្អិនដាច់ដោយឡែកពីគ្នាទុកដាក់អាហារក្នុងសីតុណ្ហភាពសុវត្ថិភាពនិងប្រើប្រាស់ទឹកស្អាតនិងវត្ថុធាតុដើមល្អសម្រាប់ចម្អិនអាហារជាដើមទី3ក្រសួងសុខាភិបាលបានបញ្ជាក់ថាយើងទាំងអស់គ្នាត្រូវដឹងថាវីរុស COVID-19 នៅជាមួយយើងនៅក្នុងរយៈពេលវែងដែលពិបាកនឹងប៉ាន់ប្រមាណការពារចម្លងវីរុស COVID-19 គឺត្រូវផ្ដើមចេញពីបុគ្គលម្នាក់ជាការចាំបាច់ដូច្នេះខ្ញុំសូមប្រកាសធ្វើការក្រើនរំលឹកជូនដល់ប្រជាពលរដ្ឋទាំងអស់បន្តការប្រុងប្រយ័ត្នខ្ពស់ជាប់ជានិច្ចហើយនៅពេលនេះគឺជាពេលវេលាដែលយើងត្រូវសាមគ្គីគ្នាដោយមិនត្រូវមាក់ងាយឬរើសអើងគ្នាឡើយទោះបីជាយើងឃើញថាក្នុងរយៈពេល2សប្តាហ៍កន្លងមកនេះនៅកម្ពុជាមិនមានករណីថ្មីក៏ដោយប៉ុន្តែបណ្ដាប្រទេសជាតិជិតខាងរបស់យើងនិងសកលលោកបាននឹងកំពុងមានភាពរាតត្បាតជំងឺនេះខ្លាំងនៅឡើយហើយអាកាសធាតុក្តៅនិងភ្លៀងមិនអាចទប់ស្កាត់ការចម្លងវីរុស COVID-19 បានឡើយជាថ្មីម្ដងទៀតក្រសួងសុខាភិបាលសូមក្រណរំលឹកដល់បុគ្គលគ្រប់រូបត្រូវបន្តអនុវត្តវិធានការការពារខ្លួនសាមញ្ញដូចខាងក្រោមនេះត្រូវលាងដៃឲ្យបានញឹកញាប់ជាមួយសាប៊ូនិងទឹកស្អាតឬទឹកអាល់កុលលាងដៃឬអាល់កុលហ្សែលកាត់បន្ថយអតិបរមានៅការយកដៃមកប៉ះពាល់ភ្នែកច្រមុះនិងមាត់រក្សាចម្ងាយលើសពី1ម៉ែត្រកន្លះរវាងខ្លួនអ្នកនិងអ្នកដទៃនិងជៀសវាងការប្រមូលផ្ដុំឬការជួបជុំឬកន្លែងមានមនុស្សច្រើនទប់មាត់និងច្រមុះនៅពេលអ្នកក្អកឬកណ្ដាស់ដោយកែងដៃឬក្រដាសអនាម័យបន្ទាប់មកបោះចោលក្រដាសភ្លាមនៅក្នុងធុងសម្រាមប្រសិនបើលោកអ្នកមានរោគសញ្ញាយ៉ាងតិចមួយក្នុងចំណោមរោគសញ្ញាដូចជាគ្រុនក្តៅយ៉ាងតិច38អង្សាសេក្អកហៀសម្បោរឈឺបំពង់កហត់ពិបាកដកដង្ហើមនិងមានប្រវត្តិធ្វើដំណើរមកពីឬស្នាក់នៅប្រទេសផ្សេងទៀតក្រៅពីប្រទេសកម្ពុជាឬប៉ះពាល់ជាមួយអ្នកជំងឺ COVID-19 ដែលអះអាងពីមន្ទីរពិសោធន៍ក្នុងអំឡុងពេល14ថ្ងៃមុនចេញរោគសញ្ញាសូមតាក់ទងទូរស័ព្ទលេខ115ជាបន្ទាន់ក្រសួងសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជាទីបំផុតជូនថ្នាក់ដឹកនាំមន្ត្រីបុគ្គលិកសុខាភិបាលនិងក្រុមគ្រូពេទ្យទាំងអស់នៅទូទាំងប្រទេសស្ថាប័ននិងអាជ្ញាធរពាក់ព័ន្ធទាំងអស់ទាំងថ្នាក់ជាតិថ្នាក់ក្រមជាតិអង្គការសុខភាពពិភពលោកមជ្ឈមណ្ឌលប្រយុទ្ធជំងឺឆ្លងសហរដ្ឋអាមេរិកនិងវិទ្យាស្ថាន Pasteur កម្ពុជាដែលបានខិតខំបំពេញកិច្ចការងារបានល្អប្រសើរបំផុតក្នុងការជួយពិនិត្យសុខភាពនិងស្រាវជ្រាវរកករណី COVID-19 ព្រមទាំងអ្នកប៉ះពាល់ទាំងអស់កន្លងមករួមទាំងដាក់វិធានការនានាដើម្បីទប់ស្កាត់ការចម្លងវីរុស COVID-19 នៅប្រទេសកម្ពុជាក្រសួងសូមថ្លែងអំណរគុណដល់សប្បុរសជនក្នុងនិងក្រៅប្រទេសដៃគូសុខាភិបាលនិងបណ្ដាប្រទេសទាំងអស់
ដែលបានផ្ដល់ជំនួយនិងចែករំលែកនូវធនធានថវិកាសម្ភារៈបរិក្ខារពេទ្យចាំបាច់នានាសម្រាប់ការទប់ស្កាត់ការចម្លងវីរុស COVID-19 នៅក្នុងប្រជាណាចក្រកម្ពុជាផងដែរក្រសួងសុខាភិបាលបន្តជូនដំណឹងដល់សាធារណជនអំពីការវិវត្តនៃបញ្ហាសុខភាពតាមទំព័រ Facebook និងគេហទំព័ររបស់ក្រសួង www.cdcmoh.go.kh ដែលគេហទំព័រនេះមានសម្ភារៈអប់រំសុខភាពដែលអាចតែងយកមកប្រើប្រាស់បានសម្រាប់ព័ត៌មានបន្ថែមសូមតាក់ទងទូរស័ព្ទទាន់ហេតុការណ៍ក្រសួងសុខាភិបាលលេខ115ដោយគិតថ្លៃឬទំនាក់ទំនងក្រសួងសុខាភិបាលតាមលេខទូរស័ព្ទ012 825 424 ឬ012 488 981 ឬ012 836 868 រាជធានីភ្នំពេញថ្ងៃទី27ខែមេសាឆ្នាំ2020បាទសូមអរគុណហើយនៅក្នុងព័ត៌មានដែលចែកជូននេះយើងបានរៀបរាប់អំពីភូមិសាស្ត្រដែលមានបាទហើយនឹងព័ត៌មានដែលតាក់ទងនៅតាមខេត្តខ្ញុំសូមឲ្យខាងអ្នកបាទព័ត៌មានចែកជូនទៅតាមអ្នកសារព័ត៌មានដើម្បីឲ្យគាត់ពិនិត្យបាទផ្សព្វផ្សាយជូនសាធារណជនហើយនឹងរូបស្ថានភាពជំងឺបាទរបស់ប្រទេសកម្ពុជារបស់យើងបាទដូច្នេះខ្ញុំសូមអរគុណហើយខ្ញុំសូមអស់លោកស្រីដែលមានសំណួរសូមអញ្ជើញលើកសំណួរឡើងសូមអរគុណបាទចាស់នេះខ្ញុំសូមមានសំណួរសូមអញ្ជើញបាទអញ្ជើញមានចា៎នាងខ្ញុំសូមគោរពនឹងជម្រាបសួរអាដាមរដ្ឋមន្ត្រីមុំមិនហេរួមទាំងចាគណៈធិបតីនៅក្នុងអន្តរជាតិសារព័ត៌មាននៅពេលនេះរួមទាំងមិត្តបងប្អូនមិត្តសារព័ត៌មាននេះខ្ញុំសាច់ចនិកណាមកពីអង្គភាពព័ត៌មាន Fresh News សូមសួរចំនួនតែ2សំណួរទេត្បិតណាឃើញថាកន្លងមកនៅតែមិនទាន់មានចម្លើយជុំវិញទៅនឹងបងប្អូនដែលគាត់ទៅម៉ាឡេស៊ីទាំង150នាក់ដែលមិនទាន់យកមកឲ្យមានវត្តមានចូលមកប្រទេសកម្ពុជាយើងដូច្នេះថ្ងៃនេះនេះខ្ញុំក៏ចង់បញ្ជាក់នៅចំណុចនេះឡើងវិញដោយសារតែកន្លងមកយើងនៅតែយើងស្វាគមន៍នៅបងប្អូនពលករខ្មែរយើងពីប្រទេសថៃឲ្យចូលមកកម្ពុជាហេតុដូចម្ដេចបានជាយើងមិនអនុញ្ញាតឲ្យបងប្អូន150នាក់នៅម៉ាឡេស៊ីធ្វើដំណើរមកប្រទេសកម្ពុជាដែរហើយដោយសារតែមូលហេតុអ្វីឲ្យជាចម្បងបំផុតហើយក្នុងនោះតើក្រសួងក៏ដូចជាថ្នាក់ដឹកនាំថានឹងអាចមានថ្ងៃណាមួយឬក៏ពេលល្អវេលាណាមួយដែលអាចនឹងនាំបងប្អូនទាំង150នាក់នៅម៉ាឡេស៊ីមកប្រទេសកម្ពុជាចាសំណួរទី2នេះខ្ញុំក៏សូមសាកសួរដោយសារតែអរគុណចំពោះក្រសួងសុខាភិបាលនិងមន្ត្រីពាក់ព័ន្ធទាំងអស់ដែលបានចូលរួមចំណែកក្នុងការប្រយុទ្ធប្រឆាំងនឹងជំងឺ Covid-19 ហើយជាពិសេសគឺក្រុមគ្រូពេទ្យដែលបានព្យាបាលទៅដល់អ្នកជំងឺជារហូតចាំមកដល់ថ្ងៃនេះសល់តែ3អ្នកទៀតទេក្នុងចំណោម122អ្នកដែលមានជំងឺ Covid-19 ជាខ្ញុំទាំងអស់គ្នាក៏សូមអរគុណទៅដល់មន្ត្រីពាក់ព័ន្ធនិងក្រុមគ្រូពេទ្យផងដែរចាប៉ុន្តែដោយសារតែប្រទេសយើងឃើញថាចំនួននៅកើតករណីថ្មីមិនមានឡើយអញ្ចឹងតើក្នុងនោះតើក្រសួងក៏ដូចជាថ្នាក់ដឹកនាំមានគម្រោងថានឹងបើកសាលារៀនក៏ដូចជាចាទីក្លឹបកំសាន្តនានាធម្មតាវិញទេឬរួមទាំងការផ្អាកការប្រមូលផ្ដុំដែរឬទេហើយបើសិនជាមិនទាន់មានការបើកជាផ្លូវការឲ្យដំណើរការជាធម្មតាតើមកពីយើងកំពុងតែប្រឈមនៅបញ្ហាស្រួយស្រាលអ្វីខ្លះដែរចាសូមអរគុណចំពោះសំណួរទី1ជាការងារមួយដែលរាជរដ្ឋាភិបាលបានយកចិត្តទុកដាក់បំផុតចំពោះប្រជាពលរដ្ឋរបស់យើងបាទដែលនៅម៉ាឡេស៊ីនេះបាទហើយពីថ្ងៃមុនយើងក្រុមគណៈកម្មការអន្តរក្រសួងក៏បានពិភាក្សាអំពីបញ្ហានេះហើយយើងក៏បានសុំគោលការណ៍ទៅប្រមុខរាជរដ្ឋាភិបាលហើយចំពោះអ្នកដែលម៉ាឡេស៊ីលោកដែលមានជាប់ទោស
ហើយគេលែងវិញបាទហើយចង់ត្រឡប់មកវិញហើយនឹងចំពោះពលករនេសាទបាទដែលចង់ត្រឡប់មកវិញបាទយើងបានសុំគោលការណ៍ទៅរាជរដ្ឋាភិបាលហើយរាជរដ្ឋាភិបាលជាភាសាសម្ដេចតេជោក៏បានអនុញ្ញាតដល់ខ្ពង់ខ្ពស់ប៉ុន្តែលក្ខខណ្ឌសំខាន់បំផុតគឺថាសូមឲ្យខាងភាគីម៉ាឡេស៊ីធ្វើម៉េចធ្វើតេស្តកូវីដបាទ19អ្នកទាំងនោះបាទខ្ញុំនិយាយអំពីអ្នកជាប់ទោសហើយនិងអ្នកនេសាទពលករនេសាទយើងបានសុំហើយណាបាទធ្វើតេស្តកូវីដ19បើថាកូវីដ19នៅទីនោះมันមានមេរោគវិជ្ជមានទេមិនមានវីរុសកូវីដទេបាទនឹងអាចឲ្យគាត់មកត្រឡប់មកវិញបើអ្នកមានមេរោគកូវីដត្រូវតែសម្រាប់ព្យាបាលនៅទីនោះឲ្យជាដោយយើងព្យាបាលប្រជាជនម៉ាឡេស៊ីនៅក្នុងប្រទេសកម្ពុជារបស់យើងដែរបាទហើយតបមកទៀតអ្នកមកដល់យើងត្រូវធ្វើចតុរស័ក្តិ14ថ្ងៃទៀតបាទដើម្បីតាមដានពិនិត្យសុខភាពរបស់គាត់ហើយក៏ធ្វើចតុរស័ក្តិតាមផ្ទះដែរតែ home quarantine 14ថ្ងៃទៀតបាទនេះគឺជាការប្រជុំហើយខ្ញុំបាទខាងក្រសួងសុខាភិបាលក្នុងក៏បានធ្វើលិខិតទៅក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិរួចមកហើយដែរបាទដូច្នេះជាការងារមួយជាការយកចិត្តទុកដាក់ខ្ពស់របស់រាជរដ្ឋាភិបាលអំពីបញ្ហានេះបាទបើឡាយចំពោះការដែលរៀបចំបាទការបើកសាលាឬមួយការអានេះយើងគណៈកម្មការអន្តរក្រសួងយើងបានលើកឡើងថាសូមឲ្យក្រសួងអប់រំយុវជននិងកីឡាហើយបានរដ្ឋមន្ត្រីលើកនឹងពិនិត្យហើយនឹងសុំគោលការណ៍ទៅប្រមុខរាជរដ្ឋាភិបាលអំពីបញ្ហានេះបាទនេះជាការដែលសរុបនៃការប្រជុំគណៈកម្មការអន្តរក្រសួងពីថ្ងៃមុនបាទចាអាយដាមអញ្ចឹងនេះខ្ញុំក៏សូមបញ្ជាក់តកតងទៅនឹងអ្នកទោសចំនួន72អ្នកបន្ថែមផងខ្លះដែរចានេះខ្ញុំសូមសួរបន្ថែមដែលមុនហ្នឹងលើអាយដាមរដ្ឋមន្ត្រីលើកឡើងជុំវិញទៅនឹងអ្នកទោសពលករខ្មែរដែលគាត់នឹងខាងម៉ាឡេស៊ីបញ្ជូនមកតើសរុបចំនួន72អ្នកឬក៏យ៉ាងម៉េចពួកដោយសារតែស្ដាប់មិនសូវបានហើយមួយទៀតតើគាត់នឹងអាចមកនៅពេលណាចាអ្នកទោស73កម្មការនេសាទ149បាទចាអញ្ចឹងចំពោះការអនុញ្ញាតឲ្យគាត់មកលុះត្រាតែគាត់ជាពីជំងឺនឹងហើយឬក៏ពេលដែលគាត់មកយើងត្រូវចាក់ថាលិស័កនៅកម្ពុជាយើងឬក៏យ៉ាងម៉េចសូមឲ្យអាយដាមបញ្ជាក់តិចចាយើងសុំឲ្យគាត់មើលបើឈឺឲ្យមើលឲ្យជាបាទពីព្រោះយើងនៅនេះក៏មើលប្រជាជនគាត់ដែរជាជនគាត់យើងឲ្យមើលណាឲ្យជាបានឲ្យទៅវិញដែរហើយឲ្យជាអត់យកលុយទៀតអត់យកថ្លៃទៀតបាទជាជនម៉ាឡេស៊ីដែលយើងលើកឡើងនេះមើលគាត់ឲ្យជាហើយអត់យកថ្លៃទៀតបាទនៅក្នុងហ្នឹងសូមឲ្យអាយដាមបញ្ជាក់បន្តិចជុំវិញទៅនឹងចំណុចស្រួលស្រាលនៅកម្ពុជាយើងចំណុចដែលស្រួលស្រាលនៅកម្ពុជាយើងមានចំណុចខ្លះណាខ្លៃថាអាចនឹងមានប្រឈមទៅដល់ការឆ្លងអីទៀតទេបានជាយើងនៅតែបន្តមិនទាន់សម្រេចថាដាក់ដំណើរការនៅកន្លែងដែលយើងផ្អាកបដោះអាសន្នកន្លងមកទាំងសាលារៀនទាំងអីចាសូមឲ្យអាយដាមជួយបញ្ជាក់កន្លែងនោះបន្ថែមបន្តិចចាក្មួយសួរឲ្យលឺតិចខ្ញុំស្អាប់អត់យល់មែនបាទចាអាយដាមចង់ឲ្យអាយដាមជួយបញ្ជាក់បន្ថែមទៀតជុំវិញទៅនឹងចំណុចមួយដែលថាតើនៅកម្ពុជាយើងនៅមានចំណុចស្រួលស្រាលនៅត្រង់ចំណុចណាទៀតដែលយើងអាចអំពាវនាវឲ្យបងប្អូនប្រជាពលរដ្ឋប្រយ័ត្នប្រយែងហើយតេតិនទៅនឹងដែលយើងការប្រមូលផ្ដុំតើយើងបន្តនៅប្រមូលផ្ដុំបន្ថែមទៀតឬក៏យ៉ាងណាដែរឬក៏យើងអាចជាលក្ខណៈថាការផ្អាកប្រមូលផ្ដុំឬក៏អាចនៅធម្មតាឬក៏អាចឆ្លាយបើកធម្មតាអញ្ចឹងណាអាយដាមចាខ្ញុំបានធ្វើអំពាវនាវនៅក្នុងសេចក្តីនេះហើយគឺយើងនៅតែប្រុងប្រយ័ត្នបាទនៅរក្សាគម្លាតគ្នា1ម៉ែត្រកន្លះឬ2ម៉ែត្របាទសូម្បីតែយើងទៅនៅក្នុង
កន្លែងទទួលទានអាហារក្នុងភោជនីយដ្ឋានក៏យើងរក្សាកម្រិតគ្នាដែរបាទហើយខ្ញុំសូមជម្រាបជូនថាយើងពេលធ្វើដំណើរបាទក៏ត្រូវក៏កម្រិតគ្នាដែរហើយប្រុងប្រយ័ត្នហើយលើកទឹកចិត្តកុំឲ្យបើកម៉ាស៊ីនត្រជាក់ឲ្យបើកពង្អួចឡានហើយឲ្យមានអាកុលឲ្យមានម៉ាស់សម្រាប់បងប្អូនពាក់បាទឡានត្រូវសម្អាតជានិច្ចហើយយើងបានធ្វើការអប់រំហើយអ្នកដែលបើកឡានរួមបាទគឺថាបើមានរោគសញ្ញាណាមួយដែលថាក្តៅខ្លួនហៀសម្បោដូចជាផ្ដាសាយត្រូវកុំបើកបរហើយអញ្ជើញទៅមន្ទីរពេទ្យដើម្បីឲ្យពេទ្យពិនិត្យបាទអូខេបាទសូមជម្រាបសួរអាយដាមនិងបងត្រីទាំងអស់ដែលមានវត្តមាននៅទីនេះខ្ញុំបាទឈ្មោះសុននរិនមកពីខាងវិទ្យុ VOA សំណួរទី1ដែលខ្ញុំចង់សួរចង់បញ្ជាក់មិញហ្នឹងមានការលើកឡើងថាចំនួនមនុស្សដែលបានតេស្តសំណាក់ដែលបានមកដល់បច្ចុប្បន្នហ្នឹងគឺមាន 11500 ជាងខ្ញុំចង់ដឹងថាព្រោះបើខ្ញុំបូកលេខពីសប្តាហ៍មុនមកគឺមានប្រហែល 1700 សំណាក់ជាងតើនៅក្នុងហ្នឹងមានមនុស្សប្រមាណអ្នកដែរដែលបានធ្វើសំណាក់ហ្នឹងតើព្រោះខ្ញុំដឹងថាក្នុងហ្នឹងក៏មានកម្មករនៅក្នុងហ្នឹងដែរអញ្ចឹងសូមបញ្ជាក់ចំណុចហ្នឹងមួយទី2ខ្ញុំចង់ដឹងថាតើមកដល់ពេលនេះក្រសួងបានរកអ្នកដែលគេហៅថាពាក់ព័ន្ធអស់ហើយបានក្នុងរយៈពេលជាង7-2សប្តាហ៍នេះយើងអត់មានករណីឆ្លងសោះមានន័យថាយើងបានរកអ្នកពាក់ព័ន្ធអស់ហើយមកដល់ឥឡូវគឺមិនមានយើងមើលទៅគឺមិនមានអ្នកពាក់ព័ន្ធផ្សេងៗដែលយើងអត់មានដូចថាយើងមិនបានរកឃើញចំណុចមួយទៀតខ្ញុំចង់ដឹងអំពីថាតើក្រសួងមានបានទទួលរបាយការណ៍បែបណាមួយទេពីខាងក្រោមដូចជាឃុំដូចជាស្រុកដូចជាខេត្តថាតើមានចំនួនមនុស្សមកពិនិត្យរោគសញ្ញាដូចថាគាត់ក្អកគាត់ផ្ដាសាយឬក៏គាត់មានជំងឺសួតនឹងមានការកើនឡើងឬគាត់មកពិនិត្យខុសពីធម្មតាដែលយើងមានដោយសារថាទាំងអស់ហ្នឹងគឺជារោគសញ្ញាមួយដែរនៃការសង្ស័យថាគាត់មានជំងឺ COVID-19 ហ្នឹងហើយខ្ញុំសូមមកសំណួរចុងក្រោយចង់ដឹងតាក់ទងជាមួយខាង WHO can you comment a little bit the capacity of testing so far because it's a good result so far that Cambodia sees no new case for 2 weeks so what do you think about the testing capacity so far whether what can we do more to find out the disease thank you ឥឡូវសូមឆ្លើយមុនចាំលោកជំទាវលោកឆ្លើយក្រោយបាទសវណ្ណបានក្តាប់ចំនួននោះបានទេបាទសូមអរគុណអាយដាមសាស្ត្រាចារ្យដោយមានការអនុញ្ញាតពីអាយដាមខ្ញុំបាទសូមឆ្លើយចំពោះបងប្អូនអំពីសំណួរអំបញ្ញមិញនេះបាទរហូតពេលនេះយើងធ្វើតេស្តសរុបចំនួនតេស្តបាទ 1576 តេស្តបើសិនយើងគិតជាមធ្យម723ក្នុង1លាននាក់បាទបើសិនជាយើងគិតចំនួនតេស្តប្រៀបធៀបនឹងតេស្តដីចាត់ទុកថាយើងជាចំនួនមួយច្រើនសមគួរដែរហើយចំពោះបរិមាណ individual យើងនិយាយរឿងចំនួនតេស្តជាបុគ្គលវិញបាទយើងប្រមាណជាបងអូនសួរអំពី1000ប្រមាណជា 1700 តេស្តដូច្នេះយើងបើសិនយើងនិយាយជាបុគ្គលវិញប្រមាណ 1500 ជាងបាទហើយនៅក្នុងអ្នកតេស្តនេះគឺយើងយកពីអ្នកករណីសង្ស័យបាទអ្នកដែលពិនិត្យឡើងវិញតាមដានសុខភាពយកពីអ្នកដែលប៉ះពាល់ផ្ទាល់ឬប្រយោលដែលយើងចាត់ទុកថាគាត់សង្ស័យខ្ពស់ហើយនឹងកន្លងមកនេះយើងយកបានច្រើនតាក់ទងទៅនឹងតំបន់ដែលយើងចាត់ទុកថាតំបន់ក្តៅបាទតំបន់ដែលយើងសង្ស័យថាមានប៉ះពាល់ជាមួយនឹងជនជាតិបរទេសដែលគាត់ស្នាក់នៅហ្នឹងយើងបានយកច្រើនទៅតាមនៅតំបន់បាងកកបឹងកេងកងមួយជាមួយនឹងកោះពេជ្រហើយរហូតពេលនេះយើងវត្ថុភាពទាំងអស់នោះយើងបានមើលអស់ហើយគឺគ្មានពីណាម្នាក់មានឆ្លងនៅមេរោគ COVID-19 នេះទេក្រៅពីយើងចំនួនតេស្តនេះយើងយកធ្វើតេស្តពីប្រព័ន្ធតាមដានយើងជាប្រចាំ
បាទតាមដានដូចជាជំងឺផ្ដាសាយក៏ដូចជាជំងឺរលាកសួតបាទដែលយើងធ្វើខ្ញុំសូមបញ្ជាក់ថាចំនួនធ្វើនេះយើងធ្វើមួយផ្នែកធំយើងធ្វើនៅវិទ្យាស្ថាន Pasteur ហើយនឹងមួយផ្នែកខ្លះយើងធ្វើនៅឯវិទ្យាស្ថានជាតិស្រាវជ្រាវសុខភាពសាធារណៈដែលហៅថា NIPH នៅក្នុងក្រសួងសុខាភិបាលនេះដែលក្នុងនោះយើងមានតេស្តផ្សេងទៀតគឺកម្មការនីដែលគាត់ត្រឡប់មកពីចូលឆ្នាំវិញហ្នឹងក៏យើងបានយកមកធ្វើតេស្តនៅឯទីនេះដែរបាទហើយចំពោះថាចំនួនកើនឡើងនៃផ្ដាសាយឬលាកសួនរហូតពេលនេះយើងមានប្រព័ន្ធគេហៅប្រព័ន្ធប្រកាសអាសន្ន early warning system ហ្នឹងរហូតពេលនេះយើងបានធ្វើការតាមដានជាប្រចាំរហូតពេលនេះយើងអត់ទាន់ឃើញថាជំងឺរលាកសួតរបស់យើងនឹងមានការកើនឡើងខុសធម្មតាឡើយទេហើយក៏មិនទាន់មានតាមតន័យដែលយើងពិគ្រោះជំងឺហ្នឹងក៏អត់មានឃើញការកើនឡើងហ្នឹងគួរឲ្យកត់សម្គាល់នោះដែរបាទអញ្ចឹងមានន័យថាតន័យដែលយើងប្រមូលគ្រប់ជ្រុងជ្រោយនេះបញ្ជាក់ថាយើងប្រកាសថាយើងពិតជាគ្មានករណីហ្នឹងនៅក្នុងប្រទេសរបស់យើងទេប៉ុន្តែទោះបីយ៉ាងណាដោយប្រសាយឧត្តមស្រាចារ្យរដ្ឋមន្ត្រីអញ្ចឹងគឺថាយើងព្រួយបារម្ភអំពីដោយសារប្រទេសនៅជិតខាងយើងហើយនឹងពិភពលោកនៅបន្តការរាតត្បាតដូច្នេះវាអាចយើងបន្តការនាំចូលអាចកើតឡើងជាយថាហេតុបាទយើងឃើញស្រាប់ហើយកន្លងមកនេះយើងឃើញភាគច្រើននៃករណីច្រើននៅករណីនាំចូលបាទហើយឆ្លងមកប្រជាពលរដ្ឋខ្មែរក្នុងស្រុកបាទអញ្ចឹងបើសិនជាលកឹកណានៅឯប្រទេសជិតខាងនៅបរទេសគាត់នៅបន្តរាតត្បាតយើងនៅតែប្រុងប្រយ័ត្នជាប់ចនិចបាទក្នុងតាមដានក៏ដូចជាបន្តយកវត្ថុវិភាគប្រឹងឲ្យអស់លទ្ធភាពដើម្បីធ្វើតេស្តឲ្យបានហើយសូមបញ្ជាក់ដែរថាមានបងប្អូនខ្លះសួរដែរថាហេតុអីបានជាប្រទេសគេគាត់យកច្រើនបំផុតហើយយើងប្រទេសយើងនៅមានកម្រិតនេះដោយសារប្រទេសគេហ្នឹងគឺមានការឆ្លងក្នុងមូលដ្ឋានដូច្នេះអញ្ចឹងកម្រិតឲ្យមានការយកវត្ថុវិភាគទៅតាមស្ថានភាពរបស់ប្រទេសខុសគេដែរហើយចំពោះយើងរហូតពេលនេះយើងស្ទើរតែអស់ទៅហើយដោយសារយើងអត់មានករណីវិជ្ជមានទៀតដូច្នេះអាការដែលយើងក្រុមដែលយើងចាត់ទុកថាតំបន់ក្តៅតំបន់អ្នកដែលប៉ះពាល់ដែលប្រយោលឬផ្ទាល់ហ្នឹងគឺបានធ្លាក់បាទសល់តែ3នាក់ទេបាទបច្ចុប្បន្នសល់3នាក់ដែលយើងត្រូវតាមដានយើងអស់ហើយបាទតែចំពោះប្រព័ន្ធតាមដានយើងនៅតែបន្តជាប់ចនិចបាទសូមអរគុណបាទសូមលោកជំទាវសម្បត្តិបញ្ជាក់ពីតួលេខខ្លះដែលលោកក្តាប់បានបាទនេះខ្ញុំសូមគោរពអាដាមរដ្ឋមន្ត្រីសូមគោរពលោកជំទាវលោកស្រីនិងអង្គការសុខភាពពិភពលោកស្រីប្រធានមជ្ឈមណ្ឌល Pasteur និងសូមគោរពសម្ដេចទ្រង់អាដាមទស្សនិកជនទាំងអស់និងអ្នកយកព័ត៌មានទាំងអស់នេះខ្ញុំសូមអនុញ្ញាតជម្រាបជូនពាក់ព័ន្ធជាមួយនឹងសំណួរដែលសួរថាតើយើងមានបានរកឃើញអ្នកពាក់ព័ន្ធផ្សេងទៀតដែរឬទេកន្លងមកខ្ញុំសូមអនុញ្ញាតជម្រាបជូនថាពាក់ព័ន្ធជាមួយនឹងពលករដែលបានចូលមកក្នុងប្រទេសកម្ពុជាយើងរហូតដល់ថ្ងៃនេះល្ងាចមិញគឺចំនួនប្រហែលជា87,000 ជាងហើយនៅតែបន្តចូលជារៀងរាល់ថ្ងៃតែចំនួនហាក់ដូចជាមានកាន់តែតិចទៅដូច្នេះក្នុងចំនួនទាំងអស់ហ្នឹងគឺថាយើងបានពិនិត្យ2ដងនៅព្រំដែនយើងពិនិត្យម្ដងហើយម្ដងទៀតនៅពេលដែលបងខាងតបដឹកមកដល់ខេត្តយើងពិនិត្យមួយសារទៀតអញ្ចឹងឥឡូវនេះឃើញថាការពិនិត្យយើងពិនិត្យឃើញថាក្នុងចំនួន88,000 ជាងហ្នឹងគឺថា85,000 ជាងលោកបានទៅតាមមូលដ្ឋានផ្ទះសម្បែងរបស់គាត់ហើយទៅតាមមូលដ្ឋានភូមិឃុំហើយដោយយើងមិនឃើញមានអ្វីដែលគួរឲ្យកត់សម្គាល់ទេក្នុងចំនួន2,198យើងបានដាក់នៅក្នុងមណ្ឌលចតាលិស័កហើយក្នុងនោះគឺថា1,700 ជាងនោះក៏បានមិនឃើញរោគសញ្ញាអ្វីទេហើយគាត់ក៏បានវិលត្រឡប់ទៅមូលដ្ឋានគាត់ហើយដូច្នេះរហូតដល់សប្តាហ៍ថ្ងៃនេះយើងមិនមានឃើញកត់សម្គាល់មានរោគសញ្ញាអ្វីដែលកើតឡើងហើយដែលមានរបាយការណ៍ពីភូមិឃុំនៅឡើយទេដែលឡែកកម្មករដែលគាត់បានអញ្ជើញទៅចូលឆ្នាំឬក៏ទៅ
សម្រាប់នៅផ្ទះសម្បែងហើយត្រឡប់ចូលមកធ្វើការនៅរោងចក្រវិញនោះគឺថាយើងបានក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈក៏ដូចជាសាលារាជធានីភ្នំពេញហើយនឹងសហការជាមួយនឹងគ្រូពេទ្យស្ម័គ្រចិត្តសម្ដេចតេជោក៏ដូចជាក្រសួងសុខាភិបាលយើងបានពិនិត្យសរុបទាំងអស់ជាតួលេខជាក់ស្ដែងដែលខាងធីតាបានផ្ដល់តួលេខមកឲ្យខាងខ្ញុំថាជាង5000 ជិត 6000ហ្នឹងគឺថាយើងបានរកឃើញយើងបានបញ្ជូនសំណាក់ចំនួន4ដងមកវិទ្យាស្ថានជាតិសុខភាពសាធារណៈលើកទី1 18ករណីលើកទី2 70លើកទី3 6លើកទី4 18អញ្ចឹងសរុបទៅសំណាក់យើងយកបាន112ករណីប៉ុន្តែលទ្ធផលមិនមានរោគឃើញរោគសញ្ញាអ្វីទេដូច្នេះជារួមទៅមិនមានករណីរោគឃើញ COVID វិជ្ជមានទេក្នុងចំណោម112សំណាក់ដែលយកមកវិភាគអញ្ចឹងនេះខ្ញុំសូមបញ្ជាក់នៅចំនួនខ្លះៗដែលយើងបានទទួលព័ត៌មានជាក់ស្ដែងពីមណ្ឌលចាសូមអរគុណខ្ញុំសូមជម្រាបជូនថាឥឡូវក្រសួងសុខាភិបាលកំពុងធ្វើប្រព័ន្ធតាមដានអ្នកជំងឺហើយនឹងប្រព័ន្ធ tracing បាទន័យថាអ្នកដែលប៉ះពាល់បាទយើងកំពុងធ្វើឥឡូវនៅវិទ្យាស្ថានសុខភាពសាធារណៈយើងនឹងដឹងភ្លាមអ្នកជំងឺនៅកន្លែងណាហើយអ្នកដែលប៉ះពាល់នៅកន្លែងណាយើងដឹងនៅទូទាំងប្រទេសរបស់យើងពីព្រោះយើងធ្លាប់មានបទពិសោធន៍ដូចជាជំងឺគ្រុនចាញ់ឥឡូវនេះក៏យើងដឹងដែរជួយគ្រុនចាញ់នៅកន្លែងណាភូមិណាឃុំណាហើយបានព្យាបាលអីហើយបាទនៅទូទាំងប្រទេសជំងឺអេដក៏យើងដឹងដែរជំងឺអេដប្រមាណអ្នកនៅកន្លែងណាទទួលព្យាបាលបានប្រមាណថ្ងៃហើយយើងដឹងទាំងអស់បាទយើងមានប្រព័ន្ធតាមដានរបស់យើងឥឡូវយើងកំពុងរៀបចំប្រព័ន្ធតាមដានកូវីដនេះទៀតបាទហើយយើងនឹងទទួលបាននៅការសម្រេចនៅពេលឆាប់ខាងមុខនេះបាទសូមអរគុណឥឡូវសូមអញ្ជើញលោកមន្ត្រី Sorry Dr. Lee because she just gave the confusing number so លោកជំទាវមិញលោកជំទាវមានភាសាថា112ប៉ុន្តែសក្តីថ្លែងការណ៍របស់ក្រសួងការងារគាត់ថា125នាក់ត្រូវបានយកមកពិនិត្យជំងឺ COVID ហ្នឹងហើយអវិជ្ជមានទាំងអស់តែមិញ112មិញហ្នឹងមិនបានលោកជំទាវព្រោះពួកខ្ញុំអាចទៅសេកុំឲ្យច្រឡំអញ្ចឹងលោកជំទាវអរគុណជាក់ស្ដែង112យើងខ្ញុំបានទទួលតួលេខពីលោកវិជ្ជបណ្ឌិតជាឈវ័នដែលលោកផ្ញើមកជាក់ស្ដែងពីខាងវិទ្យាស្ថានជាតិសុខភាពសាធារណៈចា៎បាទសូមអញ្ជើញលោកជំទាវបាទប្រធានអង្គការសុខភាពពលរដ្ឋលោកឆ្លើយសូមអរគុណបាទ Thank you very much, Your Excellency Minister. Good morning to all our media friends. Thank you for this question. Before I start answer this question, let me also really show that the Cambodia has been doing very well for responding to the first 122 cases. We have no new cases. This is a good news. But as I said that, we have to be ready for a long-term battle because the virus will not go away very quickly. ជាបឋមនាងខ្ញុំសូមថ្លែងអំណរគុណដល់ឯកឧត្តមរដ្ឋមន្ត្រីក្រសួងសុខាភិបាលហើយសូមថ្លែងអំណរគុណដល់អ្នកសារព័ត៌មានទាំងអស់ជាសំណួរមួយដែលល្អមុននឹងឆ្លើយសំណួរនេះនាងខ្ញុំសូមបញ្ជាក់ថាប្រទេសកម្ពុជាគឺបានឆ្លើយតបយ៉ាងល្អសម្រាប់ករណីជាង100ករណីដំបូងនេះគឺ122ករណីដំបូងហើយយើងសង្កេតឃើញថាអត់មានករណីថ្មីទេមកដល់ថ្ងៃនេះហើយគឺជាដំណឹងមួយដ៏ល្អប៉ុន្តែអ្វីដែលនាងខ្ញុំចង់សង្កត់ធ្ងន់គឺថាប្រទេសកម្ពុជាត្រូវតែត្រៀមលក្ខណៈរួចជាស្រេចសម្រាប់ការឆ្លើយតបក្នុងរយៈពេលវែងព្រោះថាមេរោគនេះវីរុសនេះគឺវាមិនទៅណាភ្លាមៗនោះទេ If I may say, there will be no surprise to see new cases in the future in Cambodia, although we did not have new cases now, for the number of reasons. But one important reason here is there are still ongoing COVID outbreak in many countries. For example, as of today, we still have more than 2.8 million cases, including more than 190,000 deaths reported to WHO from the 213 countries and areas.
នេះខ្ញុំចង់បញ្ជាក់ថាវាមិនមែនជាការភ្ញាក់ផ្អើលទេប្រសិនបើយើងមិនបានសង្កេតឃើញករណីថ្មីនោះដូចជាយើងនៅក្នុងប្រទេសកម្ពុជាហើយដូចជាយើងបានឃើញស្រាប់ថាពុំមានករណីថ្មីដែលយើងបានរកឃើញក្នុងប្រទេសកម្ពុជាទេប៉ុន្តែនេះខ្ញុំចង់ជម្រាបថាទោះជាយ៉ាងណាក៏ដោយគឺប្រទេសនៅក្នុងតំបន់ជាពិសេសនៅក្នុងពិភពលោកនេះគឺកំពុងតែមានការផ្ទុះរាតត្បាតបន្តនៅឡើយដូចជាមកដល់ថ្ងៃនេះគឺមានប្រហែលជា2.8លានអ្នក2លាន8សែនអ្នកហើយសម្រាប់ករណី COVID-19 ហើយមានករណីស្លាប់រហូតដល់ជាង19ម៉ឺនអ្នកដែលបានរាយការណ៍មកដល់អង្គការសុខភាពពិភពលោកពីប្រទេសចំនួនជាង213ប្រទេស With regard to lab capacity, I think lab testing capacity requirements are different at a different stage. We are still at the earlier stage of epidemic in Cambodia. Our lab testing capacity has been really good. One of the reasons why we were able to respond very well, in addition to rapid response team, we had a very strong lab testing capacity in Cambodia. សម្រាប់តកតងទៅនឹងសមត្ថភាពមន្ទីរពិសោធន៍នេះខ្ញុំចង់ជម្រាបថាកម្រិតមន្ទីរពិសោធន៍តម្រូវការសមត្ថភាពមន្ទីរពិសោធន៍គឺមានតម្រូវការផ្សេងគ្នាសម្រាប់ហៅថាស្ថានភាពដំណាក់កាលផ្សេងគ្នានៅក្នុងពេលកំឡុងពេលផ្ទុះរាតត្បាតនេះឧទាហរណ៍ដូចជានៅក្នុងប្រទេសកម្ពុជាគឺយើងស្ថិតនៅក្នុងដំណាក់កាលដំបូងនៅឡើយនៃការផ្ទុះរាតត្បាតដូច្នេះគឺកម្រិតមន្ទីរពិសោធន៍សមត្ថភាពមន្ទីរពិសោធន៍របស់យើងគឺធ្វើបានល្អហើយរួមគ្នានោះក៏សម្រាប់ការកម្រិតមន្ទីរពិសោធន៍នោះគួរត្រូវការបានន័យថាសមត្ថភាពទៅលើការរុករកបានន័យថាការក្រុមឆ្លើយតបបន្ទាន់ផងដែរដើម្បីរកសំណាក់ដើម្បីធ្វើតេស្តនៅមន្ទីរពិសោធន៍ However, we do need to do more for the future, in particularly preparing for the community-level transmission we call stage 3. For that reason, lab capacity in Cambodia is improving for the following few reasons. ប៉ុន្តែទោះជាយ៉ាងណាក៏ដោយសម្រាប់ការត្រៀមលក្ខណៈរៀបចំសម្រាប់ក្នុងពេលអនាគតជាពិសេសក្នុងពេលឆ្លើយតបនៅពេលដែលមានការរាតត្បាតជាទ្រង់ទ្រាយធំនៅក្នុងសហគមន៍គឺយើងត្រូវការពង្រឹងសមត្ថភាពមន្ទីរពិសោធន៍បន្ថែមទៀតដូចជាខាងក្រោមនេះ First, the laboratory that have capacity to do testing will go beyond the past institute. We also invest in training, provide supply, and make sure the National Institute of Public Health, among other labs, will also be utilized for testing. ទី1គឺបានន័យថាសម្រាប់មន្ទីរសមត្ថភាពមន្ទីរពិសោធន៍ដែលត្រូវធ្វើតេស្តទៅលើមេរោគ COVID-19 នេះគឺបានន័យថាត្រូវតែធ្វើក្រៅពីវិទ្យាស្ថាន Pasteur កម្ពុជាបានន័យថាយើងត្រូវមានសម្ភារៈគ្រប់គ្រាន់មានការវគ្គបណ្ដុះបណ្ដាលគ្រប់គ្រាន់ទៅដល់មន្ទីរពិសោធន៍ផ្សេងទៀតជាពិសេសគឺមន្ទីរពិសោធន៍ជាតិនៅវិទ្យាស្ថានជាតិសុខភាពសាធារណៈនិងមន្ទីរពិសោធន៍ផ្សេងទៀតនៅក្នុងប្រទេសកម្ពុជា Second, we had a global supply issue, but in the future, more and more laboratory reagent and other supply will be becoming available. ចំណុចទី2ក្នុងបច្ចុប្បន្ននេះគឺយើងនៅក្នុងពិភពលោកគឺនៅមានបញ្ហាតាក់ទងទៅនឹងសម្ភារៈមន្ទីរពិសោធន៍បានន័យថាសម្ភារៈ reagent ដែលប្រើប្រាស់ក្នុងមន្ទីរពិសោធន៍នឹងប៉ុន្តែសម្រាប់ការត្រៀមលក្ខណៈនៅក្នុងពេលអនាគតនេះគឺយើងឃើញថាសម្ភារៈសម្រាប់ប្រើប្រាស់នេះនឹងត្រូវដោះស្រាយបាន If I may say what we can do more, first we have to provide more training for the laboratory technicians. To have more people who can do this lab testing. And secondly, we need strengthening the local capacity. I think a provincial level lab testing capacity as part of national strategy we want to consider. And thirdly, we do need increasing the search capacity in terms of supply and coordination among all the supplies to make sure that we don't have the gap in the future.
ក្នុងនោះចំណុច3ដែលនាងខ្ញុំអាចគិតថាវាជាសំខាន់ដើម្បីយើងអាចត្រៀមលក្ខណៈសម្រាប់ពង្រឹងទៅលើសមត្ថភាពមន្ទីរពិសោធន៍ទី1គឺទាក់ទងទៅវគ្គបណ្ដុះបណ្ដាលបានន័យថាយើងត្រូវបណ្ដុះបណ្ដាលទៅលើមន្ត្រីនៅមន្ទីរពិសោធន៍ដើម្បីឲ្យគាត់មានសមត្ថភាពក្នុងការធ្វើតេស្តចំណុចទី2គឺយើងត្រូវពង្រឹងទៅដល់សមត្ថភាពនេះនៅតាមបណ្ដាខេត្តបាននៅតាមថ្នាក់ខេត្តដែលជាយុទ្ធសាស្ត្រមួយសម្រាប់ប្រទេសកម្ពុជាផងដែរហើយនឹងចំណុចទី3គឺយើងត្រូវពង្រឹងទៅលើហៅថាសមត្ថភាពក្នុងការសម្របសម្រួលទៅលើផ្នែកសម្ភារៈភស្តុភារហ្នឹងដើម្បីកុំឲ្យមានកង្វះខាត So WHO is very pleased to work with Ministry of Health, Past Institute, and many other partners to make sure that we are ready in terms of lab testing, among other measures. Thank you. ឆ្នេះអង្គការសុខភាពពិភពលោកនៅតែបន្តធ្វើការជួយគ្រប់គ្រងទៅដល់ក្រសួងសុខាភិបាលហើយនឹងធ្វើការជាមួយនឹងវិទ្យាស្ថាន Pasteur កម្ពុជាក៏ដូចជាអង្គការដៃគូនានាផ្សេងទៀតដើម្បីត្រៀមរៀបចំលក្ខណៈជាស្រេចទៅលើការពង្រឹងសមត្ថភាពមន្ទីរពិសោធន៍ហើយក៏ដូចជាតាក់ទងទៅនឹងវិធានការផ្សេងៗទៀតផងដែរទៅលើបន្ថែមទៅលើសមត្ថភាពមន្ទីរពិសោធន៍នេះសូមអរគុណ សូមតើអាយដាមខ្ញុំដោយសារមិញលោកខាងដុកទ័រលីគាត់បាននិយាយអំពីដោយថាពង្រឹងសមត្ថភាពនៅថ្នាក់ក្រោមអីចឹងក្នុងការស្វែងរកតើមកដល់បច្ចុប្បន្នហ្នឹងស្ថានភាពបែបម៉េចនៅខាងថ្នាក់ក្រោមតើក្រសួងបានរៀបចំបែបម៉េចហើយថាទៅថ្ងៃខាងមុខយើងនឹងលមុនដោយថាយើងចាំប្រជាពលរដ្ឋមកខ្លួនឯងអ្នកដែលមានរោគសញ្ញាតើយើងអាចទៅរកពួកគាត់វិញទេយើងមានលទ្ធភាពធ្វើបែបជាអញ្ចឹងទេនៅតាមមូលដ្ឋាន យើងមានក្រុមឆ្លើយតបបន្ទាន់ប្រហែលជា 2900 នាក់ចាសម្រាប់បើខ្ញុំមិនច្រឡំ 2910 នាក់ដែលជាអ្នកឆ្លើយតបក្រុមឆ្លើយតបបន្ទាន់នៅតាមមូលដ្ឋានរបស់យើងបាទគេកំពុងធ្វើការងារនេះយ៉ាងសកម្មបាទជាមួយនឹងសហគមន៍ជាមួយនឹងប្រជាពលរដ្ឋរបស់យើងបាទ ដូច្នេះជាសកម្មភាពបរិសកម្មបាទសូមជម្រាបជូនបរិសកម្មយើងទៅជួបប្រជាពលរដ្ឋរបស់យើងបាទការងារនេះយើងមិនមែនតែធ្វើតែកូវីដទេអូនឯងគឺធ្វើតាំងតាពីសាតាំងពីជីកាតាំងពីគ្រុន H1N1 បាទក្រុមឆ្លើយតបបន្ទាន់នេះបានធ្វើលំហាត់ ច្រើនលើកច្រើនសារដូច្នេះបានយើងឃើញការឆ្លើយតបកូវីដនេះបានលះដោយសារអ្នកទាំងនោះមានភាពប៉ិនប្រសប់ហើយឆ្លើយតបបានលះបាទគេកំពុងធ្វើការងារហ្នឹងបាទមិនចាំដល់មានបញ្ហាបានធ្វើយើងត្រៀមលក្ខណៈជានិច្ចបាទ ចាសូមអរគុណច្រើនចំពោះអាដាមក៏ដូចជាចាគណៈធិបតីនេះខ្ញុំសូមសាកសួរមួយសំណួរទៀតទៅលោកស្រីលីអាឡែនចាដោយសារចេះវ៉ាក់សាំងប្រឆាំងនឹងជំងឺ COVID-19 នៅឯប្រទេសចិនហ្នឹងដែលធ្លាប់បានប្រកាសថាកន្លងមកបានសាកល្បងទទួលបានលទ្ធផលល្អដូច្នេះហើយឈានដល់ដំណាក់កាលពិសោធន៍ព្យាបាលជាលើកទី 2 នេះតើពេលនេះការវិវត្តយ៉ាងណាហើយចាសូមអរគុណ Yes, I think we all are looking forward to having vaccine available for the COVID-19. There are many potential vaccine candidates in China and around the world. So WHO is coordinating for all kind of collaborative effort for the trial. And I may say the different countries, they have different vaccine candidates in the different stage of trial. And some countries enter into more later trial, including human. But I think we do not anticipate the final vaccine available very soon, because it takes time to make sure that safety issue, but also effective efficacy of the vaccine. And we may need to have a multiple country and much larger population data to make that conclusion for WHO to recommend to member states. And the different countries have different estimation, but from our past experience, it takes at least months, but sometimes years,
And in this case, I think I don't anticipate the vaccine will be available very quickly. But we will see maybe in the future. នេះខ្ញុំចង់ជម្រាបថាសូមដៅយើងទាំងអស់គ្នាគឺប្រទេសទាំងអស់កំពុងរងចាំតាក់ទងទៅនឹងការបង្កើតនៅវ៉ាក់សាំងសម្រាប់ការពារនេះប៉ុន្តែនាងខ្ញុំចង់ជម្រាបថាគឺយើងមាននៅក្នុងពិភពលោកគឺយើងមានហៅថាជាបេក្ខភាពវ៉ាក់សាំងរួចទៅហើយនៅក្នុងនោះក៏មាននៅក្នុងប្រទេសចិនឬក៏ក្នុងប្រទេសផ្សេងៗទៀតនៅក្នុងពិភពលោកផងដែរហើយអង្គការសុខភាពពិភពលោកគឺបានសម្របសម្រួលក្នុងការធ្វើការសាកល្បងតេស្តសាកល្បងទៅលើវ៉ាក់សាំងនេះហើយប្រទេសផ្សេងៗនៅក្នុងប្រទេសនៅក្នុងពិភពលោកនេះគឺនៅក្នុងដំណាក់កាលផ្សេងគ្នាក្នុងការបង្កើតវ៉ាក់សាំងនេះប៉ុន្តែនេះខ្ញុំចង់ជម្រាបថាការឲ្យមានវ៉ាក់សាំងមួយដែលហៅថាជាចុងក្រោយគឺប្រហែលជាត្រូវការរយៈពេល1ហើយអាចប្រហែលជាក្នុងរយៈពេលប្រហែលខែឬអាចរហូតដល់ឆ្នាំព្រោះមូលហេតុដែលយើងវ៉ាក់សាំងនេះមិនទាន់អាចចេញឲ្យប្រើប្រាស់បានព្រោះវាទាក់ទងទៅនឹងការសិក្សាទៅលើសុវត្ថិភាពហើយទៅនឹងប្រសិទ្ធភាពរបស់វ៉ាក់សាំងនេះខ្ញុំចង់ជម្រាបម្ដងទៀតថាយើងត្រូវការទិន្នន័យពីប្រទេសជាច្រើនពីអ្នកជំងឺជាច្រើននៅក្នុងប្រទេសជាច្រើននៅក្នុងពិភពលោកដើម្បីយើងអាចសន្និដ្ឋានរួមមួយថាវ៉ាក់សាំងណាមួយអាចមានប្រសិទ្ធភាពដូច្នេះម្ដងទៀតគឺវាត្រូវការរយៈពេលយូរហើយប្រហែលជាការរំពឹងទុកថាឲ្យមានឆាប់នេះគឺប្រហែលជាមិនអាចទៅរួចនេះព្រោះវាត្រូវការរយៈពេលអាចខែឬចូលពេលខ្លះរហូតដល់ឆ្នាំអរគុណ Thank you very much. Yes, during the emergency situation, we try to implement kind of faster track of the development. But even like that, I think it will take months. I remember for the pandemic H1N1 vaccine, it took more than 7 to 9 months. It was fast already. But this vaccine, I think, is still under development. That's the emergency kind of response mood. We want to make it quick. So let's see how it will come quick as possible. Second one is a long-term investment for research development. I think we have to prepare that for future even diseases. If we don't invest for long-term research development, we cannot be very fast. For that one, it's a lesson learned for us. So we need to really invest for research and development in the long term. ពីចំណុចទៀតដែលខ្ញុំចង់ជម្រាបថាជាធម្មតានៅក្នុងពេលមាន emergency ពេលដែលថាមានការផ្ទុះជំងឺហ្នឹងគឺយើងត្រូវការគឺយើងមានហៅថាយន្តការមួយដើម្បីបង្កើតវ៉ាក់សាំងហ្នឹងហើយនឹងសម្របសម្រួលឲ្យមានការបង្កើតវ៉ាក់សាំងហ្នឹងនៅលឿនប៉ុន្តែទោះជាយ៉ាងណាក៏ដោយតាមបទពិសោធន៍កន្លងមកដូចជាការបង្កើតវ៉ាក់សាំងសម្រាប់មេរោគ H1N1 កាលពីកន្លងទៅហ្នឹងគឺត្រូវការរយៈពេលរហូតដល់7ទៅ9ខែដូច្នេះការបង្កើតវ៉ាក់សាំងសម្រាប់មេរោគ COVID-19 នេះក៏ប្រហែលជាត្រូវការរយៈពេលណាមួយផងដែរហើយចំណុចទី2គឺថាវាក៏ជាបទពិសោធន៍មួយហើយនឹងជាមេរៀនមួយសម្រាប់យើងធ្វើការវិនិយោគសម្រាប់ថ្ងៃអនាគតព្រោះថាតាក់ទងទៅនឹងការស្រាវជ្រាវហើយនឹងការបង្កើតវ៉ាក់សាំងនេះគឺជារឿងមួយដែលយើងគិតថាយើងអាចគួររៀនសូត្របទពិសោធន៍ពីឥឡូវនេះដើម្បីបន្តការងារឲ្យបានល្អសម្រាប់ការស្រាវជ្រាវទៅថ្ងៃខាងមុខ មានសំណួរទេបាទ បាទអូនសូមគោរពអាយដាមលោកជំទាវខ្ញុំបានបុណ្យរដ្ឋមកពីកសែតកសន្តិភាពចង់សួរទៅខាងក្រសួងសុខាភិបាលថាតើក្រសួងយល់ឃើញបែបម៉េចចំពោះការលើកឡើងរបស់ភាគីថៃថាមានប្រទេសអាស៊ានមួយចំនួនក្នុងក៏មានកម្ពុជាដែរគឺកំពុងតែស្ថិតនៅក្នុងហានិភ័យឆ្លងខ្ពស់នៅជំងឺ COVID-19 ហ្នឹងតើក្រសួងយល់បែបម៉េចហើយមួយទៀតតាមការសង្កេតឃើញមួយចំនួនហ្នឹងបន្ទាប់ពីក្រសួងប្រកាសពីការព្យាបាលជាអ្នកដែលឆ្លងហ្នឹងឃើញប្រជាពលរដ្ឋមួយចំនួនគាត់មានការធ្វេសប្រហែសណាស់គាត់មិនសូវការពារដូចពីមុនទេតើក្រសួងព្រួយបារម្ភជំងឺនឹងផ្ទុះឡើងវិញឬរឿងបែបម៉េចដែរយើងទទួលស្គាល់ថាយើងស្ថិតនៅក្នុងហានិភ័យនៅឡើយបាទដូច្នេះបាទខ្ញុំជំរាបជូនសារដើមឡើងវិញសារហើយសារទៀតបាទអំពីការប្រុងប្រយ័ត្នអំពីការដែលអាចមានកើតឡើងជីវៈថាហេតុប
ជាលើកទី2ទៀតបាទដូច្នេះយើងនៅក្នុងភាពនៅក្នុងការប្រុងប្រយ័ត្នមួយបាទខ្ពស់បន្ថែមទៀតបាទចំពោះការព្យាបាលជាសះស្បើយវាមានហេតុផលរបស់វាហេតុផលនៃការគ្រប់គ្រងអ្នកជំងឺហេតុផលនៃការតាមដានត្រួតពិនិត្យនៃសភាពការជំងឺហើយនឹងការយកចិត្តទុកដាក់របស់គ្រូពេទ្យហើយនឹងជាយថាហេតុអំពីភាពធ្ងន់ធ្ងរនៃអ្នកជំងឺបាទយើងឃើញហើយដែលនៅប្រទេសដែលមានបញ្ហាសុខភាពធ្ងន់ធ្ងរដូចជាជំងឺរ៉ាំរ៉ៃជំងឺបេះដូងចាស់ជរាជំងឺសួតជំងឺលើសឈាមនេះជាហានិភ័យសុខភាពបុគ្គលដែលធ្វើឲ្យការថែទាំព្យាបាលប្រយុទ្ធប្រឆាំងនឹងកូវីដនេះជួបការលំបាកនៅប្រទេសយើងឃើញអ្នកខ្លះឆាប់ជាអ្នកខ្លះវែងបាទយូរបាទដូច្នេះជាហេតុផលមួយថាវាតកតងនឹងបញ្ហាសុខភាពនៃបុគ្គលម្នាក់ផងអាយុបាទហើយនឹងការភាពឆាប់ទទួលនៅការប្រសិទ្ធភាពនៃការថែទាំព្យាបាលនេះបាទដូច្នេះវាតកតងវាខុសគ្នាបាទពីបុគ្គលម្នាក់ទៅបុគ្គលម្នាក់បាទហើយមកទល់ពេលនេះយើងគ្មានឱសថណាមួយដែលអង្គការសុខភាពពលលោកបាននិយាយមែនកំពុងតែសិក្សាស្រាវជ្រាវដើម្បីយករកឱសថយើងហៅថាដែលព្យាបាលបាននៃជំងឺ Covid នេះទេបាទទៅតាមពិធីសាស្ត្រព្យាបាលស្តង់ដារនៅឡើយទេបាទដូច្នេះយើងត្រូវតែប្រុងប្រយ័ត្នបាទយើងកុំអាងថាពេទ្យមើលឲ្យជាច្រើនហើយជានាំគ្នាជួយប្រហែសបាទឥឡូវនេះឃើញបងប្អូនយើងហាក់ដូចជាដូចថាពាក្យបារាំងហៅថា reluctance បានន័យថាមិនសូវភ័យបាទប៉ុន្តែខ្ញុំបានជំរាបជូនហើយគឺថាយើងកុំជួយប្រហាក់ឲ្យសោះបាទយល់ទេបាទសូមបន្តការងារការពារឲ្យខ្ញុំបានជំរាបជូនមិញហើយគឺការដែលកាត់បន្ថយការចម្លងវីរុស COVID របស់យើងវាស្ថិតនៅលើខ្លួនយើងបាទហើយខ្លួនយើងប្រតិបត្តិបានតាមការណែនាំរបស់សម្ដេចតេជោក៏ដូចជាក្រសួងសុខាភិបាលបានល្អនោះយើងនឹងអាចជៀសផុតនៅការចម្លងនៃមេរោគនេះបាទសូមអរគុណបាទសូមគោរពឯកឧត្តមរដ្ឋមន្ត្រីសូមគោរពឯកឧត្តមលោកជំទាវដែលមានវត្តមានទីនេះឯកឧត្តមខ្ញុំបាទឈ្មោះនៅស៊ីវុធាមកពីគេហទំព័រ propertyarea.asia តាមប្រសាសន៍របស់លោកជំទាវក៏ដូចជារបស់ឯកឧត្តមបានលើកឡើងពីការអំពាវនាវដល់បណ្ដាសហគ្រាសជាពិសេសហ្នឹងពួកខាងអាជីវកម្មនានាហ្នឹងមានការប្រុងប្រយ័ត្នខ្ពស់ចំពោះការឆ្លងជំងឺ Covid-19 ហើយក្នុងទីនេះចង់ជម្រាបសួរឯកឧត្តមថាក្នុងរយៈពេលប្រហែលថ្ងៃឯកឧត្តមបានមានប្រសាសន៍ថាឃើញមានអាជីវកម្មមួយចំនួនហ្នឹងគឺបើកច្រើនមែនទែនដើម្បីឆ្លើយតបទៅនឹងតម្រូវការហើយមួយទៀតហ្នឹងក៏បានផ្អាកដូចជាសាលារៀនអីចឹងមានការតវ៉ាជារឿយចំពោះការបងថ្លៃបងអីចឹងទៅហើយសំណួរចង់សួរថានៅពេលដែលមានបញ្ហាបែបនេះខាងក្រសួងក៏ដូចជារដ្ឋាភិបាលហ្នឹងមានការអំពាវនាវក៏ដូចជាធ្វើយ៉ាងណាទៀតដើម្បីសម្របសម្រួលភាគីពាក់ព័ន្ធនានាហ្នឹងឲ្យយល់កាន់តែច្បាស់អំពីបញ្ហាជំងឺ Covid-19 ដែលពិភពលោកកំពុងតែមានការព្រួយបារម្ភនាពេលនេះហើយសំណួរមួយទៀតលោកជំទាវបានមានប្រសាសន៍ពីកម្មការនីរបស់យើងជាពិសេសហ្នឹងពលករដែលបានមកពីចំណាក់ស្រុកយើងបានក្រុងគាត់យើងនិយាយពាក្យសាមញ្ញថាក្រុងគាត់រហូតដល់14ថ្ងៃក្នុងនេះចង់ជំរាបសួរលោកជំទាវថាតើយើងបានចាយថវិកាក្នុងការមើលថែរបស់គាត់ប្រមាណដូចជា8
80000ជាង79000ហ្នឹងមើលថែគាត់នឹងអស់ប្រមាណដែរលោកជំទាវបាទហើយក្នុងម្នាក់នេះយើងត្រូវចាយត្រូវធ្វើតេស្តប្រមាណដងប្រមាណលើកប្រមាណសារដែរដើម្បីឆ្លើយតបទៅនឹងការគ្រប់គ្រងបានហើយគួបផ្សំជាមួយនឹងកម្មការិនីដែលយើងបានវិលត្រឡប់មកវិញផងដែរបាទអរគុណច្រើនលោកជំទាវបាទខ្ញុំសូមអនុញ្ញាតជម្រាបជូនជារួមបាទមនុស្សយើងត្រូវការហូបចុកហ្នឹងមិនអញ្ចឹងបាទហើយនឹងប្រើប្រាស់ប្រចាំថ្ងៃប៉ុន្តែយើងអត់មានហាមឃាត់ឲ្យបិទទេការហូបចុកលក់ដូរចំណីអាហារហ្នឹងអត់ទេប៉ុន្តែសូមឲ្យប្រុងប្រយ័ត្នបាទដូចខ្ញុំជំរាបជូននៅក្នុងសេចក្តីជូនព័ត៌មាននេះបាទសូមឲ្យនៅឆ្ងាយពីគ្នាបាទបើតុកខ្ញុំឃើញបងប្អូនឥឡូវទៅទទួលទាននៃបាទខ្ញុំក៏ទៅខ្លួនឯងដែរមិនមែនតែបងប្អូនទេបាទទៅ breakfast ជាមួយទៅទទួលទានអីប៉ុន្តែសូមឲ្យនៅឆ្ងាយពីគ្នាហើយឃើញភោជនីយដ្ឋានខ្លះក៏គេប្រុងប្រយ័ត្នដែរបាទគេស្ទង់កម្ដៅគេឲ្យអកលលាងដៃគេជូតតុគេជូតអីហើយអង្គុយឆ្ងាយពីគ្នាបាទហើយនៅបន្ទប់ទឹកក៏ខ្ញុំទៅឆែកដែរគឺគេស្អាតណាស់បាទឥឡូវនេះគឺអនាម័យបាទខ្ញុំលើកទឹកចិត្តថាឲ្យបងប្អូនធ្វើអនាម័យបន្ថែមទៀតបាទជាពិសេសបន្ទប់ទឹកបាទឲ្យស្អាតបាទហើយក៏ជាទម្លាប់មួយល្អសម្រាប់យើងទាំងអស់គ្នាថ្ងៃមុនខ្ញុំទៅមន្ទីរពេទ្យរដ្ឋរបស់យើងក៏ឲ្យបង្កើនការប្រុងប្រយ័ត្ននេះដែរដើម្បីជាគំរូល្អមួយសម្រាប់ប្រជាពលរដ្ឋយើងផងបាទកុំឲ្យថាបងប្អូនយើងដូចជាសាលារៀនប្រចាំថ្ងៃក្នុងជីវភាពរបស់បងប្អូនយើងអញ្ចឹងដែរបាទហើយសូមឲ្យបងប្អូនយើងជួយផ្សព្វផ្សាយហើយក៏យើងមិនដែលបានថាបិទ restaurant ឬមួយហាងលក់ដូរដែរអត់ទេប៉ុន្តែត្រូវឲ្យមានការប្រុងប្រយ័ត្នអំពីបញ្ហានេះបាទដែលឡែកអំពីរឿងបញ្ហាមួយទៀតដែលចំណាយលោកជំទាវយកសម្បត្តិលោកបាននឹងជូនព័ត៌មានពីបញ្ហាបាទខ្ញុំសូមអរគុណចំពោះសំណួរដ៏មានសារៈសំខាន់ពាក់ព័ន្ធជាមួយនឹងការចំណាយជារួមខ្ញុំបានជំរាបជូនពីសន្និសីទអាទិត្យមុនយើងបានទទួលថវិកាជាតិតាមរយៈក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុចំនួនប្រហែលជា4លាន5សែនដុល្លារដោយតួលេខមិនមានអ្វីប្រែប្រួលរហូតដល់ថ្ងៃនេះប៉ុន្តែក្នុងនោះយើងក៏មានប្រើប្រាស់ថវិកាពីសប្បុរសជនដែលចូលរួមផ្ដល់ជាសម្ភារៈផ្ដល់ជាថវិកាហើយក្នុងនោះយើងមានថវិកាពីសប្បុរសជនដែលអំពាវនាវដោយសម្ដេចតេជោចំនួន13លានដុល្លារហើយ13លានដុល្លារនេះយើងបានប្រើប្រាស់ក្នុងការទិញជាម៉ាស់ជាសម្លៀកបំពាក់សុវត្ថិភាពជាអាកុលហើយនឹងសម្ភារៈមុំភួយខ្នាយកតេលត្រឡប់ទៅវិញអស់ប្រហែលជា7លានដុល្លារដូច្នេះគណៈនេះយើងនៅក្នុងធនាគារគឺយើងនៅសល់ 6.9 លានដុល្លារនេះគឺជាប្រភពថវិកាពីសប្បុរសជនដែលឡែកថវិការបស់ជាតិយើងមានបែងចែកជា2គឺយើងថវិកាមួយគឺផ្គត់ផ្គង់និងលើកទឹកចិត្តដល់មន្ត្រីពេទ្យដែលធ្វើការនៅជួរមុខដែលយើងឥឡូវនេះយើងផ្ដល់ជូនជាថវិកាក្នុងគ្រូពេទ្យម្នាក់គឺ200,000រៀលស្មើនឹង50ដុល្លារហើយរហូតដល់ស្មើនេះគឺយើងប្រើប្រាស់ទទួលបានក្រសួងពីក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុនោះគឺថាប្រហែលជា1លានដុល្លារដែលយើងបានស្នើសុំចំនួនប្រហែល1លាន5សែនដុល្លារយើងផ្ដល់ជូនជាបរិយាប្រទានទៅគ្រប់ខេត្តទាំងអស់ទាំង25ខេត្តក្រុងទាំងមន្ទីរពេទ្យខ្មែរសូវៀតនិងមន្ទីរពេទ្យមណ្ឌលសុខភាពចាស់អង្រែដូច្នេះបើសួរថាតើក្នុងម្នាក់ប្រហែលប្រើប្រាស់ថវិកាប្រមាណនាងខ្ញុំមិនមានតួលេខពិតប្រាកដទេប៉ុន្តែខ្ញុំបានជម្រាបជូនហើយការពិនិត្យមន្ទីរពិសោធន៍គឺខាង Pasteur លោកពិនិត្យជូនដោយកន្លងមក Pasteur ប្រើប្រាស់ថវិកា EU ហើយតម្លៃគឺថាវាប្រែប្រួលទៅលើការស្នាក់នៅរបស់អ្នកជំងឺយូរឬក៏ឆាប់អញ្ចឹងមន្ទីរពិសោធន៍ក្នុងរបាយការណ៍អាដាមរដ្ឋមន្ត្រីលោកជំរាបជូនហើយថ្ងៃរហូតដល់ល្ងាចមិញនេះគឺថាយើងប្រើប្រាស់យើងបានពិនិត្យឃើញមានចំនួន 11,576 នាក់ដែលលើសពីអាទិត្យមុនប្រហែលជាក្នុងចំនួនអាទិត្យមុនគឺថា 9,792 នាក់
ដូច្នេះយើងឃើញថាក្នុងក្រោយពី7ថ្ងៃយើងបូកទៅឃើញមានឡើងដល់11000ហើយយើងពិនិត្យមើលទៅពលករដែលត្រឡប់មកពីប្រទេសថៃប្រទេសកូរ៉េនិងប្រទេសមួយចំនួនដែលមានសរុបប្រហែលជិត90000នាក់តួលេខដែលខ្ញុំទទួលបានពីសមាជិកគឺ88000ជាងហើយនឹងមន្ត្រីរបស់ក្រសួងការងារដែលបានប្រគល់តួលេខនេះគឺថាយើងពិនិត្យមើលកម្មករហ្នឹងគឺប្រហែលជា5ទៅ6000នាក់អញ្ចឹងថវិកាសរុបនេះយើងមិនទាន់បានប្រើប្រាស់ទាំងអស់នោះទេដោយសារថវិកាសម្រាប់ទិញសម្ភារៈយើងគ្រាន់តែប្រើប្រាស់ 60% ហើយនឹងថវិកាបរិយាប្រទានជូនគ្រូពេទ្យនៅជួរមុខយើងប្រើប្រាស់ប្រហែលជា70ទៅ75%តែប៉ុណ្ណោះដូច្នេះខ្ញុំសូមអនុញ្ញាតឆ្លើយជាសង្ខេបប៉ុណ្ណឹងចា៎សូមអរគុណហើយខ្ញុំសូមជំរាបជូនដែរថាយើងបានចុះកិច្ចសន្យាជាមួយនឹងក្រុមហ៊ុនក្នុងស្រុកមួយក្នុងការទិញនៅម៉ាស់ក្រណាត់ដើម្បីចែកប្រជាពលរដ្ឋយើងម៉ាស់ក្រណាត់ហ្នឹងគឺថាសម្រាប់ចែកពលករម៉ាស់ក្រណាត់ហ្នឹងគឺថាយើងបានចុះកិច្ចសន្យាហើយយើងមានកម្រងទិញ2លានម៉ាស់ជាការចុះកិច្ចសន្យាលើកទី1ចា៎ដូច្នេះនៅពេលដែលយើងមានការរាតត្បាតជាទ្រង់ទ្រាយធំបានន័យថាពេលនោះយើងនឹងចាប់ផ្ដើមចែកម៉ាស់ក្រណាត់នេះជូនពលករជូនកម្មករយើងពាក់ចាដើម្បីការពារសូមអរគុណលោកជំទាវសូមបញ្ជាក់ត្រង់ហ្នឹងតិចខាងក្រសួងយើងបានចុះកិច្ចសន្យាជាមួយក្រុមហ៊ុនហ្នឹងក្នុងទំហំទឹកប្រាក់ប្រមាណដែរហើយរយៈពេលប្រមាណខែប្រមាណឆ្នាំដែរឬក៏ក្នុងអំឡុងពេលដែលយើងមានវិបត្តិកូវីដនេះសូមបញ្ជាក់ហ្នឹងបាទហើយម៉ាស់កណាត់ហ្នឹងគឺយើងផលិតនៅស្រុកខ្មែរយើងឬក៏ពីក្រៅបាទខ្ញុំសូមជំរាបជូនយើងចុះកិច្ចសន្យាជាមួយនឹង4ក្រុមហ៊ុនសម្រាប់ Surgical Mask ហើយនិង Mask N95 យើងចុះកិច្ចសន្យាជាមួយនឹងក្រុមហ៊ុន3ក្រុមហ៊ុន2នៅក្នុងស្រុកមួយនៅកំពង់ចាមមួយនៅកំពង់សាមតំបន់សេដ្ឋកិច្ចពិសេសនិងមួយទៀតក្រុមហ៊ុនអន្តរជាតិរហូតដល់សប្តាហ៍ថ្ងៃនេះនៅក្នុងឃ្លាំងយុទ្ធសាស្ត្ររបស់យើងមានម៉ាស់ស្តុករួចស្រេចហើយចំនួន8លានម៉ាស់ជាងយើងមានម៉ាស់ N95 ចំនួន680000ម៉ាស់ហើយយើងមាន PPE សម្លៀកបំពាក់ 5000 និងខ្នើយម៉ុងកាទៀលយើងត្រៀម 5000 ហើយដែលឡែកយើងចុះកិច្ចសន្យាជាមួយនឹងក្រុមហ៊ុនមួយទៀតគឺនៅខេត្តកំពង់ស្ពឺគឺគាត់ផលិតនៅក្នុងស្រុកដែរសម្រាប់2លានម៉ាស់អញ្ចឹងសំណួរសួរថាពេលណានឹងទទួលថ្ងៃអាទិត្យទី1នៃខែ5យើងនឹងទទួលគ្រប់ចំនួននៅក្នុងឃ្លាំងយុទ្ធសាស្ត្រម៉ាស់ចំនួន11លានម៉ាស់សម្រាប់ម៉ាស់កណាត់គឺយើងទទួលនៅខែ5ថ្ងៃទី28អញ្ចឹងសម្ភារៈទាំងអស់ទាំងសម្ភារៈវិជ្ជសាស្ត្រហើយនិងទាំងសម្ភារៈសម្រាប់ជូនប្រជាពលរដ្ឋពលករយើងនឹងគឺថាចុងខែ5យើងនឹងទទួលចូលឃ្លាំងគ្រប់ផែនការទាំងអស់ចា៎សូមអរគុណជំទាវអាចប្រាប់ឈ្មោះរោងចក្រឬជាក្រុមហ៊ុនបានទេបាទក្រុមហ៊ុន3នោះមានក្រុមហ៊ុនយ៉ាងស៊ីក្រុមហ៊ុនវងឌូជាក្រុមហ៊ុនដែលខាង CDC លោកបានណែនាំមកហើយនឹងក្រុមហ៊ុនមួយទៀតក្រុមហ៊ុន Manhattan នៅស្រុកកំពង់សៀមខេត្តកំពង់ចាមហើយនៅក្រុមហ៊ុនដែលយើងចុះកិច្ចសន្យាម៉ាស់កណាត់ហ្នឹងគឺក្រុមហ៊ុន Mingfai នៅខេត្តកំពង់ស្ពឺបាទសូមជំរាបសួរអាដាមរដ្ឋមន្ត្រីនិងថ្នាក់ដឹកនាំនៃអង្គសន្និសីទអស់បងប្អូនមិត្តភ័ក្តិអ្នកសារព័ត៌មានអស់ខ្ញុំបាទឈ្មោះហ៊ុនឌីណូអ្នកសារព័ត៌មានពីទូរទស្សន៍ PNN អាដាមរដ្ឋមន្ត្រីជាទីគោរពអាដាមបានជ្រាបហើយពិភពលោកនៅតែប្រកាសអាសន្ននៅឡើយទេ COVID-19 ហើយកម្ពុជាយើងក៏ដូចគ្នាជាពិសេសប្រសាសន៍របស់អង្គការសុខភាពពិភពលោកមួយនេះក៏បានបញ្ជាក់ជាពិសេសយើងបារម្ភជាងគេបំផុតនោះគឺរលកទី2នៃ COVID-19 ប៉ុន្តែអញ្ចេះសម្ដេចតេជោក៏ធ្លាប់បញ្ជាក់ដែរថាពលរដ្ឋខ្មែរយើងងាយណាស់នឹងភ័យហើយងាយណាស់នឹងបាត់មកទល់ពេលនេះគឺភ័ស្តុតាងបញ្ជាក់ច្បាស់តែម្ដងអាដាមបានអញ្ជើញធ្វើដំណើរជុំវិញក្រុងគឺលែងមានអ្នកភ័យចាប់ផ្ដើមជួបជុំឡើងវិញអានេះជាសញ្ញាមួយនៃការព្រួយបារម្ភនឹងរលកទី2ខ្ញុំអរគុណច្រើនអាដាមរដ្ឋមន្ត្រីមានប្រសាសន៍ច្រើនមែនទែនតាំងពីចាប់ផ្ដើមក៏ដូចជាសម្ដេចថ្លែងសារតាមរយៈ Facebook ជាដើមប៉ុន្តែពលរដ្ឋខ្មែរខុសពីជាតិសាសន៍ដទៃត្រង់ថាយើងសំណូមពរគាត់ខ្លាចចឹងទៅលែងសំណូមពរគាត់លែងខ្លាចអញ្ចឹងថាតើក្នុងនាមជាថ្នាក់ដឹកនាំកម្ពុជាជួរមុខមួយអាដាមរដ្ឋមន្ត្រីបានដាក់វិធានការច្បាប់តឹងរឹងណាមួយទេដូចកន្លងទៅជាបទពិសោធន៍ស្រាប់ថាពេលប្រជុំយើងអត់ចូលឆ្នាំយើងឲ្យទៅទេទីបំផុតគាត់ទៅបើយើងអត់បិទ
ខេត្តរដ្ឋាភិបាលចេញវិធានការអញ្ចឹងអាចផ្ទុះករណីទី2ទេអាដាមបាទនេះសំណួរទី1មួយទៀតមិនបន្ទោសតែទៅលើពលរដ្ឋទេក្នុងនាមខ្ញុំជាអ្នកដើរនៅក្នុងសង្គមពិសេសក្នុងភ្នំពេញឥឡូវនេះអាជ្ញាធរក៏ហាក់ពង្រួយកតោយដែរពេលដែលផ្ទុះច្រើននៅពេលដែលកើតបរាំងនៅខេត្តបរសៀននោះគឺចាប់ផ្ដើមព្រួយបារម្ភអាជ្ញាធរដាក់មេក្រូចុះផ្សព្វផ្សាយអប់រំឥឡូវនេះអាជ្ញាធរក៏ជីសេះលែកដៃដូចគ្នាទាំងអស់គ្នាទាំងវិញទៅមកទាំងអស់គ្នាព្រឹកមិញនេះមានថ្នាក់ដឹកនាំខ្ញុំម្នាក់គាត់បានផ្ដល់ព័ត៌មានមកគឺផ្សារច្រាំងចម្រេះបងប្អូនយើងខ្មែរឥស្លាមខ្លះបងប្អូនខ្មែរខ្លះនៅក្នុងគឺគាត់ចាប់ផ្ដើមលែងព្រួយបារម្ភមែនតើបងប្រមូលផ្ដុំគ្នាទិញរបស់របរសោចសប្បាយក្អាកក្អាយព្រោះឥឡូវយើងសល់តែ3នាក់ទេជាជោគជ័យធំណាស់ប៉ុន្តែតើវាអាចមានគ្រោះថ្នាក់ធំបន្តទៀតទេក្រោយពីយើងសប្បាយមកផ្លែតមកគ្រាខ្លីនេះអាដាមរដ្ឋមន្ត្រីបាទមួយសំណួរទៀតជាសំណួរចុងក្រោយសម្រាប់ខ្ញុំកន្លងទៅកូវីដនេះវាមិនត្រឹមតែជាវិធានការសុខភាពសាធារណៈឬវិទ្យោបាយតាក់ទងមួយសុខភាពទេវាទាញចូលក្នុងរបៀបវិរៈនយោបាយដូចចិននិងអាមេរិកឥឡូវនេះកំពុងតែតម្លាក់អារឿងហ្នឹងជារបៀបវិរៈខ្លាំងមែនទែនដល់ឡែកសម្រាប់កម្ពុជាយើងមិនដឹងថាវាចូលក្នុងរូបភាពនយោបាយដែរឬក៏យ៉ាងម៉េចអាដាមរដ្ឋមន្ត្រីឆ្លើយថាម៉េចដែរកន្លងទៅនឹងមានគេបង្ហោះសារជាច្រើនថាលើពិភពលោកឈឺច្រើនណាស់ងាប់ក៏ងាប់ព្យាបាលអត់ជាបើចង់បានបទពិសោធន៍ទេគួរតែបញ្ជូនអ្នកជំនាញមកសិក្សាបទពិសោធន៍ពីខ្មែរឬបញ្ជូនអ្នកជំងឺមកឲ្យខ្មែរព្យាបាលជាដើមអាដាមគិតថាយើងមានសមត្ថភាពនឹងចែករំលែកបទពិសោធន៍ទៅគេហើយឬក៏នេះគឺជារបៀបវិរៈនយោបាយមួយដែលគេកំពុងតែផ្អាប់បន្ទោសវិស័យសុខាភិបាលរបស់យើងឬរដ្ឋាភិបាលរបស់យើងអាដាមបាទអរគុណអាដាមរដ្ឋមន្ត្រីខ្ញុំសូមជម្រាបជូនដូចខាងមុនហើយគឺថាពិភពលោកកំពុងខ្វាយខ្វល់ទាំងអង្គការសុខភាពពិភពលោកគឺថាមិនទាន់ចប់ទេបាទបញ្ហាដូចខ្ញុំនិយាយពីមុននិយាយទៀតចប់បានលុះត្រាតែមានវ៉ាក់សាំងដែលយើងចាក់ការពារបានបាទហើយលោកជំទាវលោកថាមានរយៈពេលទៀតបាទមិនទាន់បានស្អែកខាន់ស្អែកនឹងទេបាទហើយខ្ញុំក៏បានលើកឡើងគឺថាបើបានមកធ្វើឲ្យមានប្រសិទ្ធភាពសូមឲ្យកម្ពុជាមុនហើយខ្ញុំចាក់ខ្លួនខ្ញុំមុនហើយខ្ញុំឲ្យក្រុមពេទ្យខ្ញុំចាក់មុនព្រោះខ្ញុំពេទ្យយើងធ្វើការហើយជាមួយនឹងអ្នកជំងឺតបមកចាំផ្នែកដទៃផ្សេងទៀតណាបងហើយបាទដូច្នេះហើយត្រូវតែព្រួយបារម្ភបាទប៉ុន្តែជាទូទៅយើងឃើញថាស្រុកខ្លះក៏បានដាក់វិធានការខ្លាំងបាទមានទោសមានពៃមានផាកពិន័យហើយខ្លះក៏វាយយើងឃើញនៅឥណ្ឌាចង់មើលរូបឯងខ្ញុំផ្សាយរូបឲ្យឥណ្ឌាគេវាយដឹងទេដល់ឃើញខាងលោកឃើញទេញាក់សាច់ទេមិនបាច់វាយទេខ្មែរយើងស្រួលនិយាយស្ដាប់គ្នាណាបាទយើងឃើញការចូលឆ្នាំការសម្ដែងដែលចូលលោកអំពីនីវឃើញបងប្អូនយើងធ្វើល្អការចូលឆ្នាំខ្មែរណាតាមធម្មតាយើងរៀបចំហឹកហាប៉ុន្តែមានតែ2ទេមានចូលឆ្នាំខ្មែរប្រជុំប៉ុន្តែលោកធ្វើបានល្អបាទបងប្អូនហើយបន្ទាប់ពីចូលឆ្នាំមកអត់មានបញ្ហាអីទេគេថាបានសុខសប្បាយទាំងអស់គ្នាដោយសារបងប្អូនយើងគោរពគ្នាណាស់បាទហើយជាពិសេសគោរពនៅដំបូលមានរបស់សម្ដេចតេជោក៏ដូចជាការណែនាំរបស់ក្រសួងសុខាភិបាលហើយនៅពេលនេះបនដែលតេតិននឹងបញ្ហាសាសនាដទៃទៀតក៏សម្ដេចតេជោលោកអំពីវនីវហើយនឹងប្រធានសាសនាក៏អំពីវនីវខ្ញុំយល់ថាត្រូវតែគោរពទាំងអស់គ្នាបាទកុំឲ្យគេថាឃើញក្តាមមកឈូសចាំស្រក់ទឹកភ្នែកបាទសូមអូនជួយផ្សាយផងបាទថាកុំចាំតែឃើញក្តាមមកឈូសចាំស្រក់ទឹកភ្នែកសូមឲ្យជួយទាំងអស់គ្នាបាទហើយទីអីទេនៅវិធានការដែលបានជម្រាបជូនណាហោហែបាទខ្ញុំបានផ្សាយជូនវិធានការហោហែនេះការនៅឲ្យឆ្ងាយពីគ្នាបាទឲ្យមានគម្លាតកុំជួបជុំគ្នាបាទហើយអនាម័យដៃខ្លួនប្រាណសម្លៀកបំពាក់បាទដូច្នេះការយើងក៏តែងតែប្រជុំបញ្ចរជាមួយគ្នាជាមួយនឹងបណ្ដាប្រទេសអាស៊ានបាទហើយក៏ដូចជាសកលលោកដែរអង្គការសុខភាពពិភពលោកបាទគឺថា
ផ្លាស់ប្ដូរបទពិសោធន៍គ្នាទៅវិញទៅមកបាទដូច្នេះយើងក៏បានផ្លាស់ប្ដូរបទពិសោធន៍គ្នាទៅវិញទៅមកទាំងក្រុមបច្ចេកទេសទាំងប្រមុខថ្នាក់ដឹកនាំបាទថ្ងៃមុនប្រមុខរាជរដ្ឋាភិបាលលោកបានប្រជុំផ្លាស់ប្ដូរបទពិសោធន៍គ្នាទៅវិញទៅមកថ្ងៃមុនឯកឧត្តមឧបនាយករដ្ឋមន្ត្រីក្រសួងការបរទេសក៏ប្រជុំផ្លាស់ប្ដូរបទពិសោធន៍ជាមួយគ្នានៅក្រសួងសុខាភិបាលខ្ញុំក៏ប្រជុំដោះដូរបទពិសោធន៍ជាមួយគ្នាជាមួយបណ្ដាប្រទេសនៅក្នុងអាស៊ានជាមួយនឹងប្រធានតំបន់នៃអង្គការសុខភាពពិភពលោករាល់ថ្ងៃក្រុមបច្ចេកទេសអ្នកឆ្លើយតបបន្ទាន់ខាងនាយកដ្ឋានលោកសវណ្ណក៏តែងតែផ្លាស់ប្ដូរព័ត៌មានគ្នាទៅវិញទៅមកជាប្រចាំបាទហើយខ្ញុំយល់ថានេះជាការឱកាសមួយដ៏ល្អដែលយើងរៀនសូត្រដកពិសោធន៍ជាមួយគ្នាប៉ុន្តែដែលសំខាន់បំផុតគឺការដែលធ្វើយ៉ាងម៉េចឲ្យបានឯកភាពគ្នាឥឡូវនេះអង្គការសុខភាពពិភពលោកក៏បានចាត់វិធានការថ្ងៃ24នេះទៅជា Global Accelerating Vaccine ហើយនិង Therapy you agree 24 November គាត់នឹងធ្វើការនេះប្រមូលផ្ដុំអ្នកវិទ្យាសាស្ត្រហើយអ្នកដឹកនាំទាំងអស់ធ្វើម៉េច Accelerating Vaccine ហើយនឹងថ្នាំព្យាបាលនេះបាទនៅក្នុងសកលលោកទាំងអស់ដូច្នេះជាការផ្លាស់ប្ដូរបទពិសោធន៍រួមមួយបាទទាំងអស់គ្នានេះបាទយល់ទេអូនបាទប៉ុណ្ណឹងដំណត្រីសូមអភ័យទោសអាដាមខ្ញុំបានជៀបហើយខ្ញុំដឹងថាប្រជាពលរដ្ឋយើងលោកគោរពអនុសាសន៍របស់ពងពោះរបស់សម្ដេចនាយកយល់មន្ត្រីណាប៉ុន្តែមិនមែនថាលោកមិនគោរពឬមិនខ្លាចទេអាដាមប៉ុន្តែពលរដ្ឋយើងជាទូទៅគឺគាត់តែងតែភ័យខ្លាចមួយផ្លេតគាត់បាត់ភ័យវិញអញ្ចឹងអាដាមដល់ពេលអញ្ចឹងទៅពេលដែលសម្ដេចលោកអំពីនីឬក្រសួងសុខាភិបាលអំពីនីបងប្អូនយើងភ័យប៉ុន្តែនៅពេលដែលឃើញសន្ទុះវាធ្លាក់ចុះមិនយូរមិនឆាប់ទេតាមការបដិញ្ញាចិត្តរបស់ក្រុមគ្រូពេទ្យកម្ពុជា3នាក់នឹងជាទៀតយើងលែងមានហើយមិញហ្នឹងទាំងលោកជំទាវក៏មានប្រសាសន៍អាដាមក៏មានប្រសាសន៍គឺអ្នកដែលពាក់ព័ន្ធហ្នឹងគឺយើងគ្រប់គ្រងបានពលករចូលមក8-9ម៉ឺនអ្នកក៏យើងអត់មានអញ្ចឹងមានថាគាត់លែងព្រួយបារម្ភហើយរាល់ថ្ងៃយើងបិទជើងហោះហើរប្រទេសមួយចំនួនដែលប្រឈមខ្លាំងក៏លែងឲ្យចូលអញ្ចឹងបានថាកម្ពុជាគាត់ចាត់ទុកក្នុងខ្លួនគាត់អញ្ចឹងប្រជាពលរដ្ឋធម្មតាគាត់ថាលែងមានអីហើយអ្នកនាំចូលក៏លែងនាំចូលក្រសួងក៏ខ្លាំងទៀតដល់ពេលអញ្ចឹងគាត់ចាប់ផ្ដើមលែងភ័យតែហ្មងមិននិយាយណាគេគ្រួសារខ្ញុំតែម្ដងគាត់លែងភ័យខ្ញុំប្រាប់គាត់ថាម៉ាក់ត្រូវថែរក្សាសុខភាពគាត់អញ្ចឹងលែងអីហើយវាមានស្អីទេគេជីអស់ហើយលែងអីហើយអញ្ចឹងខ្ញុំចង់ឲ្យអាដាមរដ្ឋមន្ត្រីថាពេលដែលប្រជាពលរដ្ឋលែងភ័យខ្លួនគាត់អញ្ចឹងយើងជាថ្នាក់ដឹកនាំនឹងគួរតែដាក់វិធានការច្បាប់ឬវិធានការរដ្ឋបាលតឹងរឹងដោយបណ្ដាប្រទេសមួយចំនួនទេមិនដូចគេខ្លាំងក៏អាចទប់អញ្ចឹងណាអាដាមអ្វីដែលខ្ញុំចង់ជម្រាបសួរអាដាមហ្នឹងគឺដើម្បីប្រយោជន៍រួមបែបនេះហើយមកសំណួរទៀតចុងក្រោយមិញអាដាមក៏អត់ទាន់សួរឆ្លើយនឹងខ្ញុំដែរខ្ញុំចង់ឲ្យអាដាមបញ្ជាក់ចិត្តថាគេហ្នឹងគឺនៅតាម Facebook ជាដើមសារព័ត៌មានមួយចំនួនជាដើមគេថាពេទ្យគេថាពេទ្យខ្មែរយើងហ្នឹងប្រកែណាកើតដូចគេដូចឯងអាហ្នឹងគ្មានរបាំងទេកូវីដហ្នឹងកើតដូចគេដូចឯងតែខ្មែរយើងមិនត្រឹមតែព្យាបាលជាវាអត់មានអ្នកស្លាប់ទៀតអញ្ចឹងគេឌឺដងថាបើឈឺអីបញ្ជូនមកខ្មែរមកឬមកសួរបទពិសោធន៍ពីពេទ្យខ្មែរទៅអាដាមចាត់ទុកថាយើងមានសមត្ថភាពគ្រប់គ្រាន់នឹងចែកចម្លែកទៅគេហើយឬក៏ពួកនឹងនិយាយអញ្ចឹងគ្រាន់តែជានយោបាយដើម្បីប្រអាប់បន្ទោសប្រព័ន្ធសុខាភិបាលកម្ពុជាយើងទេអាដាមបាទអរគុណម្ដងទៀតអាដាមរដ្ឋមន្ត្រីវាជាកញ្ចប់សេវាជាការឆ្លើយតបដោយស្មារតីសាមគ្គីភាពទាំងអស់គ្នាបាទហេតុម៉េចបានខ្ញុំនិយាយអញ្ចឹងបាទយើងកំណត់បាននៅសកម្មភាពទិសដៅសំខាន់របស់យើងបានល្អបាទការសម្រេចចិត្តដ៏ពងពោះរបស់សម្ដេចតេជោគឺការសម្រេចចិត្ត3ដែលសំខាន់គឺការទប់ស្កាត់កុំឲ្យមកពីខាងក្រៅចូលទី2បើចូលមកខាងក្នុងហើយទប់ស្កាត់កុំឲ្យឆ្លងមកខាងក្នុងកុំឲ្យមកប្រជាជនរបស់យើងនេះជាវិធានការសំខាន់ណាស់បាទហើយយើងបានត្រៀមលក្ខណៈជាស្រេចនៅបរិយាកម្មនៃការឆ្លើយតបទាំងនេះបាទសំខាន់ណាស់ការត្រៀមលក្ខណៈបរិយាកម្មជាមុននេះបាទឧទាហរណ៍ដូចជាការដែលយើងមានបញ្ហាភ្លៀងនៅប្រទេសចិននៅខែដេសែមបាទនៅខែចុងយេនៅខែមករាយើងដាក់ប្រព័ន្ធthermoscan នៅតាមពលានយន្តហោះភ្លាមនេះជាជំហានមួយបរិយាកម្មដើម្បីទប់ស្កាត់យើងជូនព័ត៌មានទៅប្រជាជនរបស់យើងឲ្យប្រុងប្រយ័ត្នភ្លាមយើងតាមដានអ្នកដែលចូលមក
យើងចាប់ឲ្យបានបាទហើយយើងធ្វើការថែទាំព្យាបាលបន្ទាប់មកយើងធ្វើ tracing បាទឲ្យបានរហ័សបាទដើម្បីចាប់អ្នកដែលតាក់ទងនេះហើយយកមកដាក់បាទដើម្បីត្រួតពិនិត្យសុខភាពឲ្យបានរហ័សបាទសំខាន់ដល់រាមណាយើងធ្វើបានចឹងគ្រប់បានន័យថាអ្នកជំងឺយើងវាស្ថិតនៅចំនួនមួយដែលយើងអាចគ្រប់គ្រងបានមិនចឹងបើមិនយើងមិនរៀបចំចឹងទេអ្នកជំងឺវានឹងច្រើនកាលណាវាច្រើនវាច្បោកច្បល់បាទច្បោកច្បល់យើងមិនអាចត្រួតត្រាបានទេឥឡូវបើយើងចាប់ជាប់ធ្វើភ្លាមដាក់ផ្លែតឲ្យផ្លិតបាទលះតាន់ពេលវេលាបានយើងអាចត្រួតត្រាសភាពការនឹងបានបើយើងទុកឲ្យវាច្រើនយើងជួបការលំបាកហើយបាទដោយសពគេវាជ្រុលណាវាច្រើនហ្នឹងមិនអញ្ចឹងបាទសពគេខ្លះគេអត់ត្រៀមគេថាមិនមានបញ្ហាអីទេបាទដល់ជួយក្នុងសហគមន៍វាច្រើនបាទកវេកវាពេទ្យប៉ុន្មានក៏ទុំឆ្នះដែរបាទឃើញតែស្លាប់ឃើញតែបាទអ្នកជំងឺខ្លះក៏ត្រូវចោលតែមើលអានេះអ្នកជំងឺមុនរបៀបម៉េចអ្នកក្រោយរបៀបម៉េចទៅទុកឲ្យគាត់នៅតែឯងនៅរបៀបម៉េចដូច្នេះជាការងារមួយដែលបាត់បង់ម្ចាស់ការសំខាន់គឺការក្តាប់បានគ្រប់គ្រងម្ចាស់ការលើសភាពការត្រៀមលក្ខណៈជាមុនដោយបរិយាកម្មបាទដូច្នេះបានដល់ពេលនេះគឺរាជរដ្ឋាភិបាលសម្ដេចតេជោលោកឲ្យត្រៀមលក្ខណៈជាបរិយាកម្មសម្រាប់ឆ្លើយតបនៅពេលណាដែលមានរាជបាលជាសកលទៀតពិតមែនតែមិនតាន់មានប៉ុន្តែយើងមានអ្វីនៅក្នុងដៃយើងស្រាប់បាទការបណ្ដោះបណ្ដាលទុនធានមនុស្សការរៀបចំឧបករណ៍សម្ភារៈពេទ្យបាទសត្វបរិខាយើងត្រៀមលក្ខណៈជាស្រេចបាទពេលមានបញ្ហាយើងមានពេទ្យទៅបាទយើងមានអសតបរិខារបស់យើងគ្រប់គ្រាន់ទៅឆ្លើយតបភ្លាមមិនអោយអាសភាពការនឹងវាហួសជ្រុលទៅដល់ដែលយើងមិនអាចគ្រប់គ្រងបាននេះសំខាន់ណាស់បាទមិនថាគ្រូពេទ្យយើងបកកែឬមុនមិនបកកែខណៈវាហួសកម្លាំងវាហួសសមត្ថភាពយើងមិនអាចគ្រប់គ្រងបានបាទហើយមួយទៀតយើងឃើញប្រព័ន្ធឆ្លើយតបក៏ដូចជាហេដ្ឋារចនាសម្ព័ន្ធសុខាភិបាលរបស់យើងនៅមូលដ្ឋានល្អណាស់បាទយើងឃើញក្មួយទៅចុះទៅមូលដ្ឋានជាមួយនឹងអាជ្ញាធរមូលដ្ឋានគ្រប់ផ្នែកគ្រប់អីទាំងអស់ពាក់ព័ន្ធគ្នាឃើញថាប្រព័ន្ធនឹងជាប្រព័ន្ធថែទាំសុខភាពបឋមដែលរឹងមាំបាទមិនប្រព័ន្ធខ្ពស់បាទហើយតិចវាថាយើងថាវាកម្រិតវិទ្យាសាស្ត្រខ្ពស់ទេប៉ុន្តែប្រព័ន្ធដែលជើងជាប់ដីយើងនិយាយថាជើងជាប់ដីបាទទៅកន្លែងណាក៏មានប្រព័ន្ធយើងកន្លែងណាក៏មានពេទ្យយើងកន្លែងណាក៏មានប្រជាជនចូលរួមបាទសាមគ្គីធ្វើការងារនេះជាមួយគ្នាជាពិសេសការចូលរួមរបស់ប្រជាជនមានសារៈសំខាន់ណាស់បាទអញ្ចឹងណាអស់ហើយណាបាទអរគុណណាស់បាទហើយខ្ញុំសូមជម្រាបជូនយើងសាមគ្គីគ្នាណាបាទនៅប្រទេសយើងសាមគ្គីណាស់ទាំងពេទ្យទាំងស្ថាប័នពាក់ព័ន្ធទាំងផ្នែកឯកជនទាំងសប្បុរសជនទាំងប្រព័ន្ធផ្សព្វផ្សាយព័ត៌មានបាទរួមគ្នាបាទធ្វើការងារនេះទាំងអស់គ្នាទាំងសិល្បករទាំងអីទាំងអស់បាទថ្ងៃណាក៏ខ្ញុំស្ដាប់ចម្រៀងកូវីដដែរបាទដូច្នេះវាបងប្អូនយើងឆាប់ជ្រាបហើយឆាប់យល់បាទប៉ុន្តែសូមរំលឹកវិញថាកុំធ្វើប្រហែលឲ្យសោះបាទជួយអប់រំគាត់បន្ថែមថាកុំធ្វើប្រហែលវាមិនទាន់ចប់សពគ្រប់ទេលុះត្រាតែមានវ៉ាក់សាំងនិងមានឱសថដែលមានប្រសិទ្ធភាពខ្ពស់បានយើងត្រួតត្រាសភាពការរបស់យើងបានជាពិសេសវ៉ាក់សាំងបាទសូមអរគុណបាទ Good morning, His Excellency. I have a few questions to ask. So, yeah, do you want me to take it one by one, or shall I give them all at once? Introduce yourself, please. I'm sorry? Introduce yourself. Introduce yourself. Okay, my name is Sangeeta, and I'm from the Phnom Penh Post.
Yes. Okay, right. My first question is on the rate of infection. Actually, what WHO had actually mentioned that this is actually an early stage infection level. What we want to know is what are the indications or the evidence on the ground that is supporting your call that this is an early stage level, and also what is the probability of the risk of this stage that we are in right now, and are we looking at you know, an outbreak anytime soon in terms of community transmission? សូមមកខាងអង្គការសុខភាពលោកគាត់មានបទពិសោធន៍ច្រើនជាងខ្ញុំបាទខ្ញុំនៅតែក្នុងស្រុកខ្មែរនេះគាត់មានទូតពិនិត្យសកលលោកគាត់មានបទពិសោធន៍ច្រើនសូមឲ្យគាត់ជួយឆ្លើយអូខេ Yeah, let me make comment because WHO has been very closely working with Ministry of Health Emergency Operations Center. We do know the insight, so we are confident about our assessment. So we are at the earliest stage of the epidemic in Cambodia. The reason why we actually collect multi-source of information, multiple source of information. One, any single cases, we activate aggressive contact tracing. So we didn't find many, the positive among contact, including the recent cluster in Phnom Penh. The testing has been expanded to many other. For example, one confirmed cases in one building and all the residents in that building has been tested. Second, Cambodia also did active case funding. For example, active case funding. So you proactively go to looking for the case and the test now. For example, in one places we have cases, under Dr. Lee Soo-Wang leadership, the rapid response team have been go out to checking. Do we have similar cases in this surrounding area? Checking with the healthcare workers. Did you see increase of patient with the respiratory illness? They didn't see that. So that's active case funding. Thirdly is to collect specimens from existing surveillance system, influenza-like illness, and the SARI. So testing more than, I think Dr. Lee Soo-Wang, more than 800 cases sample from IR, none of them positive. None of them were? None of positive. them positive, Okay. so negative. And the next one, fourth one, is information from other country. We try to work in information from other country to say if the cases have the travel history to Cambodia. That was indication we have ongoing outbreak. And so far, we only have very limited incidents like that, like Japan and China. We didn't see many reporting from other countries where they said, okay, we have cases, but these cases came from Cambodia. We didn't see many. So with this multiple source information together, we conclude, but make sure that there's no perfect system. We cannot everything 100%. It's kind of level of confidence, I think, is not low and not, of course, perfect. So that's the current conclusion. Okay, but you also mentioned that there is the threat of... Sorry, can I translate? Sure. នេះខ្ញុំតាក់ទងនឹងសំណួរដែលថាតើយើងមានអំណះអំណាងអីដែលបញ្ជាក់ថាប្រទេសកម្ពុជាយើងស្ថិតនៅក្នុងហៅដំណាក់កាលដំបូងនៅឡើយនៃការរាតត្បាតជំងឺ COVID-19 នេះខ្ញុំចង់ជម្រាបឆ្លើយថាដែលបានអនុញ្ញាតដោយអាដាមរដ្ឋនេះខ្ញុំចង់ជម្រាបឆ្លើយថាប្រទេសអង្គការសុខភាពពិភពលោកគឺបានធ្វើការយ៉ាងជាប់លាប់ជាមួយនឹងក្រសួងសុខាភិបាលនិងដៃគូនានាតាក់ទងទៅនឹងការមជ្ឈមណ្ឌលឆ្លើយតបបន្ទាន់ហៅថា EOC ហ្នឹងនៅក្រសួងសុខាភិបាលដែលក្រោមការដឹកនាំរបស់លោកជាបណ្ឌិតលីសូវ៉ាន់ហ្នឹងគឺថាប្រទេសកម្ពុជាគឺស្ថិតនៅក្នុងដំណាក់កាលដំបូងនៅឡើយព្រោះតែថាយើងប្រើហៅថាប្រភពព័ត៌មានពីប្រភពជាច្រើនហៅ multiple source of information ប្រភពជាច្រើនហ្នឹងបានន័យថាគឺចំណុចទី1ករណីដែលថាយើងរកឃើញករណីណាមួយដំបូងគឺយើងត្រូវថាធ្វើការរុករកបន្ទាន់ទៅលើអ្នកប៉ះពាល់របស់គាត់ហើយជាពិសេសគឺដូចជាយើងបានឃើញកន្លងមក
សម្បីតែករណីណាមួយដែលស្ថិតនៅក្នុងតំបន់ណាមួយដូចជានៅក្នុង apartment ឬក៏ condo ណាមួយគឺយើងបានធ្វើតែរហូតទៅដល់អ្នកដែលរស់នៅ condo នោះទៀតហើយយើងបានសង្កេតឃើញថាពុំទាន់មានអ្នកដែលរស់នៅក្នុង condo ដែលមានករណីវិជ្ជមានដែលរកឃើញហ្នឹងគឺមានករណីវិជ្ជមានទេហើយចំណុចទី2គឺយើងបានន័យថាការរករោគជាសកម្មទៅលើករណី COVID-19 នេះគឺនាយកដ្ឋានយុទ្ធឆ្លងគឺមានក្រុមឆ្លើយតបបន្ទាន់ដែលធ្វើការរករោគយ៉ាងសកម្មបើសិនជាមានករណី COVID-19 វិជ្ជមានណាមួយនៅក្នុងតំបន់ណាមួយគឺគាត់តាមរករោគចំពោះប្រជាជនដែលរស់នៅក្នុងតំបន់នោះហើយតើប្រជាជននោះគឺមានរោគសញ្ញាឬមានករណីសង្ស័យដែរឬទេហើយបើសិនជាមានករណីសង្ស័យគឺយើងនឹងរកឃើញគាត់នៅពេលនោះតែម្ដងហើយចំណុចទី3គឺថាយើងមានប្រព័ន្ធមួយទៀតតែហៅថាប្រព័ន្ធតាមដាន ILI បានន័យថាទៅលើជំងឺស្រដៀងគ្នានឹងផ្ដាសាយឬក៏ជំងឺរលាកសួតធ្ងន់ធ្ងរហើយដូចជាព័ត៌មានដែលតាមរយៈព័ត៌មានរបស់ក្រសួងសុខាភិបាលគឺមានសំណាក់រហូតដល់ជាង800ដែលបានយើងដែលក្រសួងសុខាភិបាលបានធ្វើតេស្តហើយមកដល់ថ្ងៃនេះគឺពុំទាន់មានសំណាក់ណាមួយដែលមានវិជ្ជមាននៅឡើយទេហើយចំណុចទី4គឺថាយើងប្រើព័ត៌មានពីប្រទេសផ្សេងទៀតដែលថារកឃើញករណីដែលមានប្រវត្តិធ្វើដំណើរចេញពីប្រទេសកម្ពុជាហើយទៅបានរកឃើញវិជ្ជមាននៅប្រទេសផ្សេងហើយក្នុងករណីព័ត៌មាននេះគឺរហូតដល់សប្តាហ៍ថ្ងៃនេះគឺយើងនៅសង្កេតឃើញមានចំនួនតិចតួចនៅឡើយទេដូចជាមានករណីនៅក្នុងប្រទេសជប៉ុនឬនៅក្នុងប្រទេសចិនដូច្នេះសម្រាប់ចំណុចទាំង4ដែលនាងខ្ញុំលើកឡើងខាងលើនេះគឺយើងអាចសរុបបានថាប្រទេសកម្ពុជាគឺស្ថិតនៅក្នុងខែដាដំណាក់កាលដំបូងនៃការផ្ទុះរាតត្បាតនៅឡើយទេប៉ុន្តែចំណុចសំខាន់ដែលនាងខ្ញុំចង់ជម្រាបប្រាប់ថានៅគ្មានប្រព័ន្ធណាមួយនៅក្នុងប្រទេសទាំងអស់នៅក្នុងសកលលោកដែលហៅថាល្អឥតខ្ចោះនោះទេដូច្នេះដែលហៅថាអ្វីដែលជា 100% គឺអត់មានទេដូច្នេះប្រទេសកម្ពុជាគឺយើងបានឆ្លើយតបយ៉ាងល្អហើយយើងមានប្រព័ន្ធដែលនាងខ្ញុំបានរៀបរាប់ខាងលើនេះដែលអាចយើងសន្មតថាយើងនៅស្ថិតនៅក្នុងដំណាក់កាលដំបូងនៅឡើយសូមអរគុណ Just to add your question about risk. I think moving forward, we're talking about reopening our business and lifting the restriction. I do see the further risk of importation, new cases, if we don't manage it well. And we do see the risk of the local transmission. I don't think Cambodia population are immune to the COVID-19. So we really need to be vigilant. And for that reason, let me also make comments about lifting restriction and also school reopening type of decision. I think WHO really recommend to have a kind of phased step-by-step approach based on the local risk. There are many criteria that we have to make sure before we make a radical decision. WHO recommend a couple of criteria. For example, first one, the COVID-19 transmission is controlled. I think we are in a good shape for that. Secondly, we have a sufficient health system and public health capacity. I think Cambodia demonstrated that a good public health response system for the initial report. But thirdly, we have to make sure outbreak risk in the high vulnerable setting are minimized. And fourth, workplace preventive measures are established, like a school. If school reopen, we have to make sure preventive measures are already established in the school before we can reopen. Then the fifth, risk of importation can be managed. If we open, we still have people traveling in and out. Then lastly, very important, community are fully engaged. I think there's one colleague said public either panic or the ignorance. This is very important things. I think we need to generate a campaign and COVID prevention start with me. Everybody go back to the new way of work, not go back to the normal, but to have a new way of working, changing the behavior. It's time to change the behavior to be more civilized. It's good not only for COVID, but for all other diseases as well. សម្រាប់ចំណុចមួយទៀតតកតទៅនឹងសំណួររបស់អ្នកតើកម្រិតហានិភ័យប៉ុណ្ណាប្រសិនបើយើងថាដែលកម្ពុជាអាចប្រឈមមុខហ្នឹងបើសិនជាករណីដែលថាយើងចាប់ផ្ដើមបើកហៅថាដំណើរការនៅbusiness ផ្សេងៗហ្នឹងឡើងវិញដូចជា
ការលែងមានការកាត់បន្ទឹងទៅលើការធ្វើដំណើរជាដើមនេះខ្ញុំចង់ជម្រាបថាសម្រាប់ហានិភ័យគឺយើងអាចសង្កេតឃើញថាប្រទេសកម្ពុជាអាចប្រឈមមុខនឹងការនាំចូលបន្តទៀតសម្រាប់ករណី COVID ពីប្រទេសផ្សេងហើយក៏អាចធ្វើឲ្យមានការប្រឈមមុខនឹងការរីករាលដាលនៅក្នុងសហគមន៍ផងដែរព្រោះថាប្រទេសកម្ពុជាយើងប្រជាជនកម្ពុជាគឺមិនទាន់មានហៅថាប្រព័ន្ធរាងកាយស៊ាំរាងកាយទៅលើជំងឺ COVID-19 នេះទេដូច្នេះយើងត្រូវតែបន្តនៅការតាមដាននិងបាននេះថាអនុវត្តនៅវិធានការនេះប្រុងប្រយ័ត្ននេះបន្តទៀតសម្រាប់អង្គការសុខភាពពិភពលោកក្នុងការសួរថាតើនៅពេលណាដែលយើងអាចប្រទេសកម្ពុជាអាចដំណើរការនៅអ្វីមកធម្មតាឡើងវិញបានយើងត្រូវធ្វើការសម្រេចចិត្តគឺបានន័យថាជាដំណាក់កាលដោយជាដំណាក់កាលដោយមានហៅថាលក្ខខណ្ឌច្បាស់លាស់បានន័យថាទី1គឺលក្ខខណ្ឌទី1ដែលយើងអាចត្រូវមានគឺថាបានន័យថាការគ្រប់គ្រងស្ថានភាពការរីករាលដាលហ្នឹងត្រូវតែក្រោមការគ្រប់គ្រងឲ្យបានហ្មត់ចត់ហើយទី2គឺយើងត្រូវតែមានប្រព័ន្ធសុខាភិបាលសម្រាប់រុករកចាប់ឲ្យបាននៅករណីហ្នឹងហើយធ្វើតេស្តគាត់ហើយនឹងដាក់ឲ្យគាត់ដាច់ចល័យហើយតាមរកអ្នកដែលប៉ះពាល់ហើយនឹងទី3គឺថាត្រូវតែកាត់បន្ថយការរីករាលដាលឲ្យមានប្រព័ន្ធដើម្បីកាត់បន្ថយការរីករាលដាលនៅក្នុងកន្លែងគ្រឹះស្ថានសុខាភិបាលហើយទី4សំខាន់ជាងគេនោះគឺត្រូវសំខាន់ផងដែរគឺតកតងទៅនឹងនៅតាមសាលារៀនឬគឺគ្រឹះស្ថានផ្សេងហ្នឹងគឺត្រូវមានហៅថាផែនការច្បាស់លាស់នៅក្នុងការគ្រប់គ្រងប្រសិនបើកន្លែងរបស់គាត់នឹងចាប់ផ្ដើមដំណើរការឡើងវិញហើយនឹងទី5គឺថាត្រូវតែគ្រប់គ្រងទៅលើតាមដានបើសិនជាករណីដែលមានករណីនាំចូលគឺយើងត្រូវតែមានប្រព័ន្ធសម្រាប់កាត់បន្ថយការនាំចូលនៅករណីហ្នឹងហើយនឹងទី6ដែលសំខាន់បំផុតចុងក្រោយនេះដែលលោកខាងអ្នកកសែតមិញក៏បាននិយាយដែរគឺថាសាធារណជនភាគច្រើនគាត់ឆាប់មានការភ័យខ្លាចប៉ុន្តែក៏ឆាប់ភ្លេចដូច្នេះការចូលរួមរបស់សហគមន៍បានន័យថាសហគមន៍គឺត្រូវតែទទួលព័ត៌មានឲ្យបានពេញលេញហើយនឹងចូលរួមឲ្យបានខ្លាំងដើម្បីទប់ស្កាត់ជំងឺ COVID-19 នេះបានថាអ្វីគឺយើងអាចត្រឡប់មកធម្មតាវិញប៉ុន្តែធម្មតានៅក្នុងភាពដែលហៅថាមានការប្រុងប្រយ័ត្នខ្លាំងសូមអរគុណ Okay, so going back to this question again, what is the risk probability that we're looking at? Is it a low level, medium or high level risk in terms of, because you mentioned early stage epidemic. I'm sure you have a level of risk here.ដោយមានការអនុញ្ញាតពីឯកឧត្តមរដ្ឋមន្ត្រីក្រសួងសុខាភិបាលខ្ញុំជាបឋមសូមគោរពឯកឧត្តមសាស្ត្រាចារ្យមុំហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលលោកជំទាវអស់លោកស្រីទាំងអស់ដែលមានវត្តមាននៅពេលនេះចា៎ពាក់ព័ន្ធទៅនឹងសំណួររបស់ភ្នំពេញប៉ុស្តិ៍ដែលគាត់បានចោទសួរប្រចង់ដឹងថាតើស្ថានភាពនៃហានិភ័យនៅក្នុងប្រជាណាចក្រកម្ពុជារបស់យើងនឹងវាស្ថិតនៅក្នុងស្ថានភាពទាបកដាលឬក៏ខ្ពស់កន្លែងនេះមុននឹងយើងឆ្លើយនៅសំណួរនេះយើងត្រូវតែពិនិត្យមើលនៅស្ថានភាពនៃការរីករាលដាលនៃវីរុស COVID-19 នៅលើសកលលោកក៏ដូចជាស្ថានភាពចម្លងនៅវីរុស COVID-19 នៅក្នុងថ្នាក់តំបន់របស់យើងប្រទេសជិតខាងហើយទន្ទឹមនឹងនោះយើងត្រូវយល់ឲ្យច្បាស់អំពីរបៀបរបបនៃការចម្លងហើយនឹងរបៀបនៃការចម្លងនៃវីរុស COVID-19 មិនថានៅក្នុងប្រជាណាចក្រកម្ពុជារបស់យើងឬក៏នៅលើបណ្ដាប្រទេសនានានៅលើសកលលោករបស់យើងនោះទេដែលឡែកសម្រាប់សកលលោកយើងឃើញហើយថាស្ថានភាពវាយលុកនៃវីរុស COVID-19 ស្ថិតនៅក្នុងស្ថានភាពខ្លាំងក្លានៅឡើយទេអត់ទាន់ឃើញមានស្ថានភាពស្រកស្រត់ឬក៏ធូរស្រាលនោះគឺនៅឡើយទេប្រទេសមួយចំនួន
គឺមានការកើនឡើងករណីរកឃើញថ្មីបន្ថែមទៀតដល់ឡែកប្រទេសនៅក្នុងបណ្ដាអាស៊ានរបស់យើងនេះខ្ញុំនិយាយដោយឡែកតែម្ដងទៅគឺប្រទេសសិង្ហបុរីព្រោះយើងទាំងអស់គ្នាក៏ទទួលបាននៅព័ត៌មានរួចហើយដែរថ្មីនេះគឺថាមានការផ្ទុះឡើងទៀតហើយនៅការវាយលុកនៃវីរុស COVID-19 នេះចាហើយបច្ចុប្បន្ននេះគាត់កំពុងតែប្រឈមទៅនឹងការឆ្លើយតប parallel មានន័យថាឆ្លើយតបបដំប្រសងគ្នាទៅនឹងស្ថានភាព2នៅប្រទេសសិង្ហបុរីនេះទី1គឺការវាយលុកនៃវីរុស COVID-19 នៅក្នុងចង្កោមប្រជាពលរដ្ឋឬក៏អ្នកដែលមកប្រកបការងារដែលយើងអាចនិយាយបានថាជាករណីដែលនាំចូលចានឹងមួយទៀតគាត់កំពុងតែប្រយុទ្ធប្រឆាំងទៅនឹងការរាតត្បាតនៃវីរុស COVID-19 នៅក្នុងប្រទេសរបស់គាត់តតែម្ដងអញ្ចឹងពីរហ្នឹងគឺទៅទន្ទឹមគ្នាដល់ហើយនៅក្នុងប្រជាណាចក្រកម្ពុជារបស់យើងថ្មីត្បិតតែការដែលយើងរុករកចានៅក្នុងរយៈពេល2សប្តាហ៍នេះมันបានបង្ហាញថាមានអ្នកដែលផ្ទុកនៅវីរុស COVID-19 ក៏ពិតមែនហើយករណីពិនិត្យព្យាបាលគឺមានស្ថានភាពជាសះស្បើយសឹងតែ 100% ហើយនៅសល់តែ3អ្នកទៀតប៉ុណ្ណោះទេដែលយើងនឹងបញ្ចប់នៅករណីដែលយើងរកឃើញទាំង122អ្នកចានេះមិនមែនបង្ហាញថាប្រជាណាចក្រកម្ពុជារបស់យើងមិនមានហានិភ័យនោះទេដោយសារអីទី1យើងត្រូវចងចាំថាយើងអត់ទាន់បានស្គាល់ច្បាស់លាស់អំពីអត្តចរិតនៃវីរុស COVID-19 ហ្នឹងឲ្យបានច្បាស់នៅឡើយទេថាតើវីរុសហ្នឹងវាធ្វើការបែបណាហើយការវិវត្តនៃវីរុសហ្នឹងវាទៅជាបែបណាហើយថ្មីនេះក៏មានការសិក្សាស្រាវជ្រាវពីអ្នកវិទ្យាសាស្ត្ររបស់យើងចាអ្នកដែលគាត់ធ្វើការស្រាវជ្រាវយ៉ាងសកម្មនេះក៏បានបង្ហាញនៅក្តីកង្វល់មួយទៀតហើយថាវីរុសនេះគេដាក់ការសង្ស័យថាវីរុសនេះនឹងមានការធ្វើការបម្រែបម្រួលគេហៅថា mutation ចានឹងមានការបម្រែបម្រួលហើយការបម្រែបម្រួលនៃវីរុសនេះបើយើងនិយាយមួយបែបទៀតថាភាពសាហាវនៃការចម្លងនៃវីរុសនេះមានល្បឿនលឿនជាង SARS ជាង MERS ហើយគឺបើគេធ្វើការប្រៀបធៀបគឺវីរុស COVID-19 នេះចាឆ្លងនៅក្នុងកម្រិតបើរកឃើញអ្នកដែលវិជ្ជមានម្នាក់គឺអាចចម្លងបាននៅក្នុងពេលនោះគឺអាច4ទៅ5នាក់ក្នុងពេលតែមួយចាបើយើងធៀបជាមួយ SARS និង MERS អាច2ឬ3នាក់តែប៉ុណ្ណោះឯងចាចឹងនេះទី1គឺល្បឿនលឿនរហ័សហើយយើងមិនដឹងថាអត្តចរិតបែបណាទី2ទៀតគឺដោយសារវីរុស COVID-19 អត់មានប៉ាសពតទេចាគាត់ធ្វើចរាចរណ៍ចាដោយសេរីចាគាត់ចង់ទៅកន្លែងណាគាត់ទៅកន្លែងនោះហើយគាត់ទៅរបៀបម៉េចគាត់ទៅតាមការធ្វើចលនារបស់បងប្អូនប្រជាពលរដ្ឋចាមានន័យថាមនុស្សនៅលើពិភពលោកដែលគាត់ធ្វើចរាចរណ៍ចល័តពីកន្លែងមួយទៅកន្លែងមួយពីប្រទេសមួយទៅប្រទេសមួយពីតំបន់មួយទៅតំបន់មួយគឺជាឱកាសដែលបានហុចដៃទៅឲ្យវីរុស COVID-19 អាចធ្វើដំណើរទៅតាមពួកគាត់អញ្ចឹងហើយបានជាយើងសង្កេតឃើញហើយថាអង្គការសុខភាពពិភពលោកបានដាក់ចេញនៅវិធានការហើយវិធានការនេះគេបានសិក្សាទៅឃើញថាមានប្រសិទ្ធភាពល្អគឺ social distancing មានន័យថាគម្លាតសុវត្ថិភាពសង្គមនិង physical distancing គឺសុវត្ថិភាពគម្លាតសុវត្ថិភាពពីបុគ្គលមួយទៅបុគ្គលមួយហើយនឹងការដែលកាត់ផ្ដាច់នៅការជួបប្រជុំគ្នានៅក្នុងកម្រិតគ្នាច្រើនកុសកនេះចាគឺថាត្រូវតែធ្វើនឹងឲ្យបានចាទី3អ្វីដែលខ្ញុំចង់លើកនៅពេលនេះគឺប្រជាណាចក្រកម្ពុជារបស់យើងបានដាក់ចេញនៅវិធានការបានតាន់ពេលវេលាក៏ពិតមែនហើយក៏ប៉ុន្តែយើងត្រូវកុំភ្លេចថាឥឡូវនេះដូចបងប្អូនអ្នកសារព័ត៌មានលោកបានលើកជាសំណួរខាងដើមជាហោហែមកហើយគឺបងប្អូនប្រជាពលរដ្ឋយើងលោកឆាប់ភ្លេចចាមានន័យថាគាត់ឆាប់ភ័យហើយគាត់ក៏ឆាប់ភ្លេចខ្ញុំខ្លួនខ្ញុំផ្ទាល់បានសាកល្បងដើរមើលដែរចាព្រោះដើម្បីចង់ដឹងពីស្ថានភាព
នៃការរស់នៅរបស់បងប្អូនប្រជាពលរដ្ឋរបស់យើងជាពិសេសទៀតក៏យើងចង់ដឹងថាតើការយល់ដឹងរបស់បងប្អូនប្រជាពលរដ្ឋលោកបានយល់ដឹងនៅកម្រិតណាតើមានចំណុចអីខ្លះដែលយើងត្រូវបន្ថែមទៅឲ្យគាត់ទៀតជាបឋមយើងឃើញថាគាត់មានការយល់ដឹងភាគច្រើនហើយចានៅមួយចំនួនទៀតគាត់មិនទាន់យល់ច្បាស់អំពីនីតិវិធីនៃការពារខ្លួនគាត់នៅឡើយទេជាពិសេសទៀតបើយើងពិនិត្យមើលគឺបងប្អូនដែលនៅទីប្រជុំជនចាប្រជុំជនបើយើងនៅមើលបងប្អូននៅតាមភូមិឃុំចាគាត់មានផ្ទះដាច់ដោយឡែកពីគ្នាការរស់នៅរបស់គាត់គឺមានសភាពដាច់ពីគ្នាក៏ប៉ុន្តែសម្រាប់ទីប្រជុំជនចាគឺយើងសង្កេតឃើញថាបងប្អូនលោកនៅហាក់ដូចជាមានភាពផ្ដុំគ្នាចាហើយមានអ្នកខ្លះក៏អនុវត្តនៅវិធានការការពារហើយអ្នកខ្លះទៀតក៏មិនបានអនុវត្តនៅវិធានការការពារទេដោយសារគាត់យល់ថាបច្ចុប្បន្ននេះប្រជាជាតិអាចារ្យកម្ពុជារបស់យើងមិនមានការរាតត្បាតនៃវីរុស COVID-19 នោះទេនេះគឺជាកំហុសឆ្គងមួយចាដែលខ្ញុំសូមជំរាបជូនថាយើងអាចផ្លិចនៅវីរុស COVID-19 បានក៏ប៉ុន្តែវីរុស COVID-19 មិនផ្លិចយើងទេឲ្យតែមានឱកាសឲ្យតែមានប្រឡោះគឺវីរុស COVID-19 នឹងវាយលុកយើងហើយចាអញ្ចឹងកន្លែងនេះត្រឡប់មកវិញការសន្និដ្ឋាននេះគឺជាការសន្និដ្ឋានតខ្លួនរបស់ខ្ញុំទេខ្ញុំសង្កេតឃើញថា probability នៃ risk របស់យើងបច្ចុប្បន្ននេះចាគឺស្ថិតនៅក្នុងស្ថានភាព alarming នៅឡើយទេចា alarming នៅឡើយទេដោយសារការចម្លងគឺនៅតែមានចរាចរណ៍ចាបើសិនបើយើងប្រហែសគឺការឆ្លងនឹងអាចវាយលុកមកវិញជាពិសេសយើងត្រូវកុំភ្លេចថា second wave មានន័យថាការវាយលុកលើកទី2នៃវីរុស COVID-19 អាចកើតឡើងបាននៅគ្រប់ពេលវេលាគ្រប់កាលៈទេសៈគ្រប់ទីកន្លែងទាំងអស់ចាសូមអរគុណខ្ញុំសូមជូនលោកទាវនៅគាត់ថាកំណត់ state ណាអត់ចង់បាទចេញលោកទាវបាទ Yes, I think alarming is a good word. And globally, this is a new disease, this is pandemic. So global pandemic risk is very high. Pandemic means every country, everywhere and everyone will be affected. I do not think the risk for Cambodia is low. We have to keep the high alert for the additional importation. The risk assessment is dynamic process. Very much depends on the global situation in neighbor, but more important also in Cambodia, whether we have a strong public health measure in place, whether behavior, if we go back to normal, behavior of the public also important with changing our risk. I think in short, the risk is not low. If I may say, Cambodia need to maintain the high vigilance, and we have to prepare for the further new cases and also additional possibility of local transmission, even the larger scale transmission. We are still in the early stage. Yeah, you are Hamana. Okay. Can I translate first? Yeah, sure. ចាស់នេះខ្ញុំគ្រប់គ្រងនៅប្រសាសន៍របស់លោកជំទាវដែលប្រើពាក្យថា alarming បានន័យថាយើងស្ថិតនៅក្នុងស្ថានភាពដែលត្រូវប្រុងប្រយ័ត្នជាខ្លាំងហើយស្ថានភាពគ្រោះអាសន្នហើយនេះខ្ញុំចង់ជម្រាបថាបញ្ហាការផ្ទុះជាសកលនេះគឺជាបញ្ហាដែលប៉ះពាល់ទៅដល់គ្រប់ប្រទេសគ្រប់តំបន់ហើយនឹងគ្រប់បុគ្គលទាំងអស់ដូច្នេះសម្រាប់ហានិភ័យនៅក្នុងប្រទេសកម្ពុជានេះខ្ញុំយល់ស្របថាគឺមិនមែនជាកម្រិតហានិភ័យទាបទេហើយការធ្វើវាស់វែងទៅលើកម្រិតហានិភ័យនេះគឺជា process មួយដែលប្រែប្រួលពីមួយថ្ងៃទៅមួយថ្ងៃមិនមែនជារបស់មួយដែលកំណត់បានជាក់លាក់ក្នុងពេលណាមួយបានទេហើយវាប្រែប្រួលទៅតាមស្ថានភាពនៅក្នុងសកលលោកហើយជាពិសេសជាងគេគឺស្ថានភាពនៅក្នុងប្រទេសកម្ពុជាផងដែរហើយដូចជាតកតងទៅនឹងកម្រិតឆ្លើយតបសុខភាពសាធារណៈរបស់ប្រទេសយើងហើយជាពិសេសតកតងទៅនឹងអត្តចរិតឬក៏ការចូលរួមរបស់បងប្អូនសាធារណជន
ហើយដូច្នេះហើយប្រទេសកម្ពុជាប្រជាជនកម្ពុជានៅក្នុងប្រទេសកម្ពុជានឹងត្រូវតែបន្តនៅការប្រុងប្រយ័ត្នបន្តទៀតហើយជាពិសេសគឺយើងត្រូវរៀបចំខ្លួនជាស្រេចសម្រាប់បើសិនបើមានករណីដែលផ្ទុះនៅក្នុងសហគមន៍ទោះបីជាមិនមែនទ្រង់ទ្រាយធំឬក៏ទ្រង់ទ្រាយធំគឺយើងត្រូវត្រៀមខ្លួនរួចជាស្រេចសូមអរគុណ So good morning to all and good morning to all and Your Excellency. I think it's very important to understand that there will be no back to normal. And this is, even if we have 0 cases, there will be no back to normal. We are in a global world. It has been really reiterated by Her Excellency Orvandine. And I will say we have to construct a new normal, but with a COVID infection. And it will be a reflection really at international global level. It's very important to understand that. And for the population, I feel the population in Cambodia did so well. You know, the effort was there, and also with an efficient coordination between us. I think we are at the step we have avoided a very dangerous slope. But however, we will have to remain vigilant. And as a scientist, you know, and as a researcher, we are all in this reflection on how to build our future. You know, what will be the tool? One of the main tools will remain the precaution everybody has to take on a very minutes by minutes basis. If we forget that, we will have a difficult second wave. It's sure. We have the experience of the other countries. So I'm positive. I believe in science. I believe in solidarity. And I think we will find the solution, but it will be a new normal with this infection. And we have to build that in the near future. When we are talking about vaccine, I'm sure there will be a vaccine one day, but at the moment we have only candidate vaccine. We have still to learn about the vaccine, and we have still to learn about the virus, the dynamic in the human population. And this is a very transition period, and I will encourage everyone to keep in mind, you know, there will be no back to normal. We will have to find solution with this virus for the coming weeks and months. សូមអរគុណអាយដាមរដ្ឋមន្ត្រីសូមអរគុណដល់អាយដាមលោកជំទាវអ្នកសារព័ត៌មានទាំងអស់នេះខ្ញុំចង់ជម្រាបថាវាជាការសំខាន់ណាស់ដែលយើងត្រូវវិតម្លៃថាប្រទេសកម្ពុជានៅពេលនេះគឺมันអាចត្រឡប់ទៅធម្មតាបាននៅឡើយទេប៉ុន្តែយើងអាចត្រឡប់ទៅវិញគេហៅថា new normal បានន័យថាការធម្មតាតែធម្មតាកម្រិតថ្មីនេះគឺបានន័យថាគឺស្ថិតនៅក្នុងស្ថានភាពដែលត្រូវតែប្រុងប្រយ័ត្នដដែលហើយព្រោះដោយសារស្ថានភាពនៅក្នុងពិភពលោកយើងនេះគឺនៅមិនទាន់ធូរស្រាលនៅឡើយហើយម្យ៉ាងទៀតនេះខ្ញុំចង់ជម្រាបថាប្រទេសប្រជាជនកម្ពុជាគឺបានធ្វើបានយ៉ាងល្អក្នុងរយៈពេលកន្លងមកនេះប៉ុន្តែក៏យើងមិនត្រូវភ្លេចខ្លួនដែរដូចជាយើងបាននិយាយបានមិញគឺយើងដើម្បីជៀសវាងគេហៅថាធ្លាក់ទៅក្នុងរណ្ដៅមួយដែលគ្រោះថ្នាក់បានន័យថានេះជារណ្ដៅមរណៈបើសិនបើយើងភ្លេចខ្លួននៅក្នុងពេលណាមួយនោះដូច្នេះនៅក្នុងនាមខ្ញុំជាអ្នកវិទ្យាសាស្ត្រម្នាក់ហើយក៏ជាអ្នកស្រាវជ្រាវម្នាក់ក្នុងពេលនេះក៏ជាឱកាសមួយសម្រាប់យើងសាងនៅអនាគតផងដែរបានន័យថាយើងត្រូវរកនៅឧបករណ៍សំខាន់ជាច្រើនដើម្បីសម្រាប់ឆ្លើយតបនៅការផ្ទុះជាសកលនេះបានន័យថាគឺយើងមាន tool របស់យើងឧបករណ៍របស់យើងក្នុងដៃខ្លះហើយមួយទៀត យើងដឹងហើយថាបើសិនបើយើងភ្លេចខ្លួនយើងនឹងធ្លាក់ចូលទៅដល់ second wave បានរលកទី 2 នៃការផ្ទុះរាតត្បាតដូច្នេះនាងខ្ញុំចង់ជម្រាបថាយើងត្រូវធ្វើការជាសាមគ្គីគ្នាហើយតាក់ទងទៅនឹងវ៉ាក់សាំងយើងដឹងថាខ្ញុំដឹងថាវ៉ាក់សាំងនឹងមាននៅថ្ងៃណាមួយប៉ុន្តែដូចជាយើងបានលើកឡើងអំបញ្ញមិញហ្នឹងគឺវានៅក្នុងដំណាក់កាលដែលស្ថិតនៅក្នុងការផលិតនៅឡើយដូច្នេះនៅក្នុងការសាកល្បងនៅឡើយដូច្នេះនាងខ្ញុំចង់ជម្រាបថាយើងត្រូវតែ
ប្រុងប្រយ័ត្ននៅក្នុងខៅថាដំណាក់កាលអន្តរការនេះសូមអរគុណ Okay, so I believe we can surmise that we are at a high risk level right now. That would be correct? Yes or no would be enough actually. Nhom kịch tha khi man bị chạm bánh mình hơi sầm rắp bởi vì nó chạm cầm chia bao dương mình phải lô mệt vô mình 2 tỷ dương ăn mình phải tiếp cả đá rồi khu tỷ phần tay ở vậy để dương trong phải chạy chun đo sát thiên nặng chunของ นี้ cứสถานភាពរបស់យើងនេះគឺស្ថិតនៅអាឡាមmìnhមានន័យថាស្ថិតនៅក្នុងស្ថានភាពមួយដែលយើងត្រូវតែមានការប្រុងប្រយ័ត្នខ្ពស់ជាប់ជានិច្ចចានេះគឺជាពាក្យមួយដែលយើងប្រើប្រាស់ហើយបើយើងនិយាយមកបែបទៀតថាហានិភ័យរបស់យើងហានិភ័យរបស់បុគ្គលម្នាក់ម្នាក់នេះគឺមិនទៀបទេចាមិនទៀបទេអានឹងយើងនិយាយមកបែបទៀតចាសូមអរគុណ Okay ខ្ញុំសូមជម្រាបជូនថាវាបើខុនចាញ់ខុនឈាមយើងអាចងាយស្រួលទោះទាយបាទជំងឺថ្មីបាទហើយអត់ទាន់មានឆ្លងនៅក្នុងសហគមន៍យើងបាទដូច្នេះជាការទោះទាយមួយលំបាកបើខុនចាញ់ខ្ញុំអាចទោះទាយបាន2025ជាអស់បាទខុនឈាមឆ្នាំទៅយើងអាចទោះទាយបានដែរវាឡើងដល់កម្ពស់វា 50000 គេធ្វើលេខព្រោះវាមាន prevalence របស់វាយើងអាចដឹងយើងទោះទាយបានតាមលក្ខណៈបច្ចេកទេសវិទ្យាសាស្ត្រប៉ុន្តែនៅទីនេះយើងមិនអាចឆ្លើយបានថាវានៅកន្លែងណាទេបាទដែលលោកស្រីបាននិយាយជូនហើយខាងលោកជំទាវនេះក៏បានជំរាបជូនហើយបាទពីព្រោះមួយយ៉ាងយើងភាគច្រើនតែបរទេសបាទហើយយើងមិនដឹងថាប្រជាជនយើងនៅកម្ពុជាយើងមាន immunity ហើយឬនៅបាទអត់ដឹងទាំងអស់បាទពួកក៏អត់បានឈឺបាទយើងមិនដឹងបាទដូច្នេះហើយទុកតែមាន immunity តើ immunity នឹងតើវាដរាបប៉ុន្មានយើងក៏អត់បានដឹងព្រោះនៅ virus វាថ្មីបាទដូច្នេះមានតែការប្រុងប្រយ័ត្នមួយគត់ធ្វើម៉េចកុំឲ្យឆ្លងចូលសហគមន៍ដូចខ្ញុំជំរាបជូនអញ្ចឹងបាទកុំបាច់សួរថាគ្រោះថ្នាក់ពោះគ្រោះថ្នាក់ទាបគ្រោះថ្នាក់ខ្សោយអីទេអត់ទេបាទគឺបញ្ហាគឺប្រុងប្រយ័ត្នធ្វើម៉េចកុំឲ្យឆ្លងក្នុងសហគមន៍របស់យើងបាទខិតខំទាំងអស់គ្នាផ្សព្វផ្សាយអប់រំប្រជាពលរដ្ឋយើងអំពីបញ្ហានេះបាទអ្នកវិទ្យាសាស្ត្រក៏ទាយបានដែរអង្គការសុខភាពលោកក៏ទាយបានដែរព្រោះយើងអត់ដឹងព្រាវឡងអញ្ចឹងបាទបើយើងដឹងព្រាវឡងដោយគុណចាញ់គុណឈាមយើងដឹងបានបាទយើងអាចទាយបានយើងអាចសិក្សាបានយើងអាចមានវិធានការជាក់ស្ដែងបានប៉ុន្តែនេះយើងអត់ដឹងបាទហើយបន្ទាប់មកអត់ដឹងលក្ខណៈសម្បត្តិវាតើ immunity របស់វាខ្លីឬមួយវែងឬមួយមានតែមក2 3ថ្ងៃឬមួយមានតែមកអាទិត្យវាមានអត់យើងអត់ដឹងបាទយល់ទេដូច្នេះសំណួរនឹងមួយគឺថាមានតែការប្រុងប្រយ័ត្នសូមឲ្យជួយប្រុងប្រយ័ត្នទាំងអស់គ្នាបាទអញ្ចឹងលោកទាវបាទនេះគ្រាន់តែខ្ញុំសូមណែនាំប៉ុណ្ណឹងដើម្បីឲ្យយល់បាទដូច្នេះវានៅការសិក្សាមួយជាក់លាក់មួយប្រកបវិជ្ជាទាំងលោកទាវខាង Pasteur ក៏អញ្ចឹងខាងនេះស្អែកភាពអញ្ចឹងដែរបាទអរគុណណាបាទចាសេឲ្យល្អទៅកុំធ្វើម៉េចកុំឲ្យជេរខ្ញុំបានទេមើលណាអរគុណលោកទាវអរគុណបាទនៅមានសំណួរអីទៀត Okay, just going forward, how many test kits are there, and how many out of the samples that have been taken, how many are retested in terms of percentage? លោកសវណ្ណអាចឆ្លើយបានបាទ
អត់មានទាន់មានតិននៃភាគពិស្ដារដល់ប៉ុណ្្នឹងទេបាទអត់ទេប៉ុន្តែយើងមានការធ្វើតេស្តវាអាស្រ័យទៅលើករណីជំងឺនីមួយៗបាទជំងឺខ្លះគាត់ចូលពេទ្យតេស្តតែតុំតែ5ដងឡើងវិញគាត់អវិជ្ជមានឬតេស្តខ្លះរហូតដល់ករណីខ្លះរហូតដល់5ដល់10ដងដោយករណីណាថ្ងៃនេះជនជាតិបារាំងនេះបាទគាត់ជាង10ដងបាទវាយូរបាទអញ្ចឹងយើងប៉ុន្មានអត់ទាន់មានតិន្នន័យវិភាគជាពិស្ដារនឹងឡើយទេបាទយើងអាចធ្វើ assumption បានទេ assumption បានមកទៅលោកជំទាវអាចធ្វើបាន assumption លោកជំទាវ pastor បាទ So in terms of testing capacity, we still have some room. You know, we can absorb much more tests, and what is the most important is that we are working with the Ministry of Health and WHO and all the development partners to secure the capacity of the country at a larger scale. So for the moment, Institut Pasteur is able to absorb much more tests than we are doing on a daily basis, but this is not the plan because our first mission is research. The plan is really to implement other laboratories in the country. And this is an effort of, that we are doing all together under WHO and the Ministry of Health. So at the moment, this is not a bottleneck, the testing by itself. សម្រាប់ការធ្វើតេស្តនេះគឺសមត្ថភាពមន្ទីរពិសោធន៍នេះគឺថាយើងនៅមិនទាន់មានបញ្ហាចោទនៅឡើយទេសម្រាប់នៅវិទ្យាសាស្ត្រ Pasteur គឺយើងនៅមានសមត្ថភាពសម្រាប់ធ្វើតេស្តបន្ថែមទៀតហើយយើងបានធ្វើការយ៉ាងជិតស្និទ្ធជាមួយនឹងក្រសួងសុខាភិបាលអង្គការសុខភាពពិភពលោកនិងដៃគូអភិវឌ្ឍន៍នានាសម្រាប់ត្រៀមរៀបចំជាស្រេចនៅលើសមត្ថភាពមន្ទីរពិសោធន៍នៅពេលមានការផ្ទុះធំឡើងនៅក្នុងសហគមន៍ហើយក្នុងផែនការនោះផងដែរក្រសួងសុខាភិបាលក៏មានផែនការសម្រាប់ពង្រីកទៅលើមន្ទីរពិសោធន៍ផ្សេងទៀតក្រៅពីវិទ្យាសាស្ត្រ Pasteur ហ្នឹងក្នុងការត្រៀមសម្រាប់ធ្វើតេស្តហ្នឹងដូច្នេះសម្រាប់ពេលបច្ចុប្បន្ននេះគឺมันទាន់ជាចោទជាបញ្ហាទេ Sorry, how many test kits are there? I think that question wasn't addressed. So in Pasteur, we can do some, few thousand of tests at the moment without any problem. So we do not use kits by itself. It's in-house according to WHO because we are a WHO reference center. We are using that, and we have largely enough to cover the coming weeks. And of course, we are doing all our effort to, in terms of procurement, to continue to be able to do that over the months. There are some kits that arrive at NIPH that has been validated and that are available at the NIPH laboratory at the moment, validated by our team, so they can use it. So I don't think the bottleneck is there, for the country. សម្រាប់នៅវិទ្យាសាស្ត្រ Pasteur តកតងទៅនឹងចំនួន test kit គឺថាយើងមិនទាន់មានបញ្ហានៅឡើយទេព្រោះថាយើងនៅមានអាចធ្វើបានរហូតដល់រាប់ពាន់តេស្តទៀតនៅក្នុងពេលអនាគតខ្លីនេះហើយម្យ៉ាងទៀតគឺយើងកំពុងតែមានផែនការដែលថាសម្រាប់ទិញសម្ភារៈធ្វើតេស្តមន្ទីរពិសោធន៍នេះបន្តទៀតដូច្នេះយើងគិតថាវាមិនជាចោទជាបញ្ហាទេហើយម្យ៉ាងទៀតសម្រាប់នៅវិទ្យាសាស្ត្រជាតិសុខភាពសាធារណៈហ្នឹងគឺមានវត្ថុសម្រាប់ខៅ test kit ហ្នឹងគឺបានមកដល់វិទ្យាសាស្ត្រជាតិសុខភាពសាធារណៈហើយយើងគេកំពុងតែធ្វើការវិតម្លៃហៅថា validate ទៅលើ test kit ហ្នឹងដូច្នេះយើងគិតថាមិនជាចោទជាបញ្ហាទេ And as you know, in terms of procurement also, with the support from WHO, we will have access because everywhere in the world the production is increasing of the validated tested. So we are quite in a good situation in Cambodia because we do not have an explosion of the epidemic and we have the time to construct all together and to equip the country. So at the moment there is no bottleneck in terms of testing and we are all together working to secure if there is what I do not wish, of course, a second wave.
ហើយនេះខ្ញុំចង់ជម្រាបបន្ថែមបន្តិចទៀតដែរថាសម្រាប់ pastor ហ្នឹងគឺយើងកំពុងធ្វើការជាមួយអង្គការសុខភាពពិភពលោកផងដែរគឺដើម្បីធ្វើការនាំចូលនៅខៅវត្ថុធាតុសម្រាប់ធ្វើតេស្តហ្នឹងហើយដែលនៅក្នុងសកលលោកហ្នឹងគឺគេកំពុងតែផលិតដូច្នេះប្រទេសកម្ពុជាយើងគឺមានការត្រៀមរៀបចំជាស្រេចសម្រាប់ការទិញបន្ថែមទៀតនៅវត្ថុសម្រាប់ធ្វើតេស្តនេះខ្ញុំចង់សូមអនុញ្ញាតបន្ថែមតិចទៀតថា test kit ដែលលោកស្រីគាត់ចង់សួរហ្នឹងគឺថាសម្រាប់ប្រទេសយើងបានធ្វើការជាមួយ pastor យើងបានធ្វើការជាមួយអង្គការសុខភាពពិភពលោកយើងធានា test kit រហូតប្រើរហូតដល់ខែ9ឆ្នាំ2020នេះហើយបន្ទាប់ពីខែ9ទៅខាងកូរ៉េក៏នឹងជួយបន្ថែមទៀតហើយនឹងខាងធនាគារពិភពលោកកំពុងតែធ្វើលទ្ធកម្មទិញ test kit មួយចំនួនទៀតដូច្នេះយើងនឹងបន្តនិរន្តរភាពក្នុងការផ្គត់ផ្គង់ហើយខ្ញុំឯកភាពជាមួយលោកស្រី Laurence ថាយើងមិនមានបញ្ហារឿង test kit ទេចាសូមអរគុណ Satisfied? Okay. So the test kits which are available till September are based on the number of infection, the rate that you have right now. But if there is an explosion, assuming there is one, is there sufficient test kits to last? ខ្ញុំសូមឆ្លើយនឹងសំណួររបស់គាត់ដែរថាសម្រាប់ test kit ដែលខ្ញុំបញ្ជាក់ហើយយើងបានត្រៀមសម្រាប់ scenario ទាំង3យើងបានធ្វើផែនការមេតាំងពីដំបូង scenario ទី1ទី2ទី3 scenario ទី3ហ្នឹងគឺការឆ្លងចូលដល់សហគមន៍ហើយការឆ្លងចូលដល់សហគមន៍ក៏យើងបានត្រៀមមិនមែនតែ test kit ទេយើងត្រៀមឧបករណ៍ពេទ្យទាំងអស់គឺគណៈកម្មការជាតិហើយនិងគណៈកម្មការអន្តរក្រសួងបានពិភាក្សាគ្នា3ដងហើយនៅក្នុងការត្រៀមសម្ភារៈបរិក្ខារទាំងអស់រួមទាំង test kit ផងត្រៀមសម្រាប់ scenario ទាំង3នៅក្នុងផែនការមេរបស់យើងចា៎សូមអរគុណ Other questions? Yeah. Yes, I do. I'll just make this very brief. Out of the 5 clusters that have been identified before, which are the ones that are actively being pursued right now, and which have been ended, which have finished? Lisa, one you can respond. Yeah, he responded already. Yeah. ដូចខ្ញុំបានជំរាបព្រឹកមិញហើយគឺរហូតដល់ពេលនេះយើងរំលង2សប្តាហ៍ជាង7 3សប្តាហ៍ហើយដូច្នេះយើងគ្រប់ cluster ទាំងអស់យើងចប់អស់ហើយបាទនៅសល់13ករណីទេដែលយើងតាមដានបាទ Yeah, thank you. Sorry, when you say context, you mean the 3 positive cases, is it? Or what do you mean by context? Sorry. យើងធម្មតាយើងឃើញវិជ្ជមានមួយអញ្ចឹងយើងតាមដានអ្នកប៉ះពាល់ណាចង់និយាយថាយើងសរុបទាំងអស់តាំងពីយើងផ្ទុះពីករណីជនជាតិចិនកាលពីថ្ងៃ27មករា2020ហ្នឹងរហូតដល់បច្ចុប្បន្ននេះយើងមានអ្នកប៉ះពាល់ប្រមាណជាង 3000 នាក់ប៉ះពាល់ផ្ទាល់ហើយនៅប៉ះពាល់មិនផ្ទាល់ជាង 3000 នាក់ហើយរហូតពេលនេះដោយសារយើងគ្មានវិជ្ជមានថ្មីរយៈពេល73អាទិត្យហើយ2អាទិត្យជាងហើយដូច្នេះអ្នកដែលយើងតាមដានសល់13អ្នកទៀតទេបាទអស់ហើយបាទ Lastly, the Chinese cluster, has there been any follow-up on or have you all actually identified the source of the Chinese national who was found positive in China? Mà đôi khi mang gì chân ấy, đừng vậy chờ đó đại. Nhưng trong vậy theo group cluster đừng nhưng mà cái sao chơi hơi chọc ở hơi và không nước chẳng cluster trong cái cái cluster nó cái chân năng bà để dương vô đôi lục xây về chèm đất lìa lắm của ban lược đá của bạn đằng đá tha dương ban tu bây giờ miền miền mà nè cái đó cứ vô tổng vì không kia để cô start nữa năng là hot pin ấy dương ban rô khơi nhà bạc có hơi để dương tam đã so được bay nhẹ thiết tế dương chọc hay bữa giờ quạt bay nhẹ thiết quạt vitamin thiết này dương chọc lực đây là dương mới cả lấy mấy thiết đom chốt mấy thiết nó dương đừng ai rô khơi bạc có xây thiết mà
clear. Otherwise, there is we sacrifice always for Phnom Penh Post. Okay, thanks very Let much. the Thank others you. To have question too. Yeah. Miền đấy, miền ba thế đấy. Okay. Adam xong group test rap try hay năng cho vậy xong group Adam luôn tiêu khi mà sau sắp cả tháng mà bị khang xa po miền Việt đi hay kem xong ta bắt còn xuôi trànไปดังให้บ้านที่เข็มcái mà về các trong phịch sầm nùa có xuôi chờ Adam ខ្ញុំចង់ជំរាបសួរទៅខាងក្រសួងសុខាភិបាលដែលផ្ដោតធ្ងន់ទៅលើការរក្សាគម្លាតរវាងគម្លាតសង្គមឬក៏គម្លាតរាងកាយពីមនុស្សម្នាក់ទៅមនុស្សម្នាក់ខ្ញុំគ្រាន់ចង់ផ្ដោតធ្ងន់ទៅលើកម្មការនីដែលគាត់ធ្វើការងាររោងចក្រឯទៅបាត់នៅតែមានការលើកឡើងអំពីបញ្ហាប្រឈមរបស់ពួកគាត់មកទល់ពេលនេះគឺតាក់ទងទៅនឹងការធ្វើការងាររបស់ពួកគាត់នៅក្នុងរោងចក្រហើយនឹងការធ្វើដំណើររបស់កម្មការនីពីផ្ទះរបស់ពួកគាត់ទៅកាន់រោងចក្រហ្នឹងក៏នៅតែធ្វើដំណើរតាមឡានត្រង់ឡានតូរីសអីជាដើមដែលធ្វើឲ្យគម្លាតរបស់ពួកគាត់នៅតែមិនអាចរក្សាគម្លាតហ្នឹងឆ្ងាយពីគ្នាបានទេហើយមកទល់ពេលនេះថាតើខាងក្រសួងសុខាភិបាលផ្ទាល់បានធ្វើការយ៉ាងណាសម្រាប់នឹងដោះស្រាយបញ្ហាប្រឈមរបស់កម្មការនីហើយមួយវិញទៀតតកតងទៅនឹងការលើកឡើងពីខាងសហជីពដែលមានការស្នើសុំឲ្យខាងក្រសួងសុខាភិបាលផ្ទាល់សហការជាមួយខាងក្រសួងការងារហើយនិងខាងសាលាក្រុងដើម្បីជួយដោះស្រាយមធ្យោបាយធ្វើដំណើរតកតងទៅនឹងឡានក្រុងរដ្ឋដើម្បីជួយធ្វើយ៉ាងណាដើម្បីចែករំលែកមនុស្សក្នុងការធ្វើដំណើរពីផ្ទះទៅកន្លែងការងាររបស់ពួកគាត់ហ្នឹងដើម្បីធានាគម្លាតសុវត្ថិភាពហ្នឹងឲ្យពួកគាត់ចាក់ឆ្ងាយអំពីជំងឺ Covid-19 ហ្នឹងឲ្យធានាបាននៅសុវត្ថិភាព 100% ហើយតកតងទៅនឹងករណីចតាលិស័ករបស់ទៅលើកម្មការនីដែលត្រឡប់មកពីខាងគាត់មកពីស្រុកកំណើតមកពីពិធីបុណ្យចូលឆ្នាំហ្នឹងថាតើខ្ញុំគាត់ចង់បញ្ជាក់បន្ថែមថាមកទល់ពេលនេះសម្រាប់អ្នកដែលគាត់ដាក់នៅមណ្ឌលទី1មណ្ឌលទី2អីជាដើមហ្នឹងយើងមានការគ្រប់គ្រងពួកគាត់ហើយចំណែកដែលគាត់ដែលទៅរក្សាគម្លាតឬក៏ទៅចតាលិស័កនៅឯផ្ទះឬក៏នៅផ្ទះជួលរបស់ពួកគាត់14ថ្ងៃថាតើយើងមានសមត្ថភាពក្នុងការគ្រប់គ្រងពួកគាត់ដើម្បីធានាថាពួកគាត់មិនបានទៅជួបជាមួយនឹងមនុស្សផ្សេងឬក៏មនុស្សដែលប្លែកអីយ៉ាងម៉េចទេអរគុណច្រើនលោកជំទាវអាដាមបាទហ្នឹងកូនឯងសួរឬមួយកម្មការសួរបាទប៉ុន្តែឥឡូវឲ្យលោកជំទាវគាត់ឲ្យលោកជំទាវគាត់ឆ្លើយកូនឯងសួរក៏បានដែរឥឡូវលោកជំទាវគាត់សូមអរគុណសំផ្លាំនគុណអាដាមរដ្ឋមន្ត្រីសូមអរគុណចំពោះសំណួរខ្ញុំគិតថាខ្ញុំសូមអនុញ្ញាតឆ្លើយដោយខ្លីថាចំពោះកម្មករដែលធ្វើការនៅតាមរោងចក្រថាតើ social distancing ហ្នឹងមានវិធានការម៉េចក្រសួងការងារនិងវិជ្ជាជីវៈនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈហើយជាមួយនឹងក្រសួងសុខាភិបាលយើងបានសហការគ្នាធ្វើការងារនេះហើយនៅក្នុងរោងចក្របើអូនឃើញពិនិត្យមើលហើយថាសូម្បីតែពេលដែលយើងពិនិត្យកម្មករហ្នឹងគឺកម្លាតឲ្យអង្គុយហ្នឹងគឺថាកម្លាតគ្នារហូតដល់ទៅ2ម៉ែត្រនៅក្នុងការពិនិត្យដូច្នេះក្រៅពីហ្នឹងហើយកាលណាយើងសង្ស័យយើងទុកគាត់រយៈពេល14ថ្ងៃហើយដើម្បីពិនិត្យសំណាក់យុទ្ធវិភាគនៅក្នុងនេះគឺថាយើងឃើញហើយមានការស្នើសុំពីសហជីពមានការស្នើសុំពីតំណាងកម្មករអីនោះគឺថាក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានធ្វើការងារនេះច្រើនហើយជាមួយនឹងសាលារាជធានីភ្នំពេញនៅក្នុងការរៀបចំធ្វើម៉េចសម្រួលឲ្យកម្មករតែតាមពិតទៅកម្មករដែលគាត់ទៅនឹងគឺមិនមានការអនុញ្ញាតឲ្យទៅទេតែគាត់ទៅប៉ុន្តែទោះមកវិញនៅពេលដែលគាត់ត្រឡប់មកវិញគាត់ត្រូវអនុវត្តចតាលិស័កចំនួន14ថ្ងៃទោះបីថាមានរោគសញ្ញាមិនមានគាត់ត្រូវធ្វើចតាលិស័ករយៈពេល14ថ្ងៃមុននឹងធ្វើការបំពេញការងារហើយចំណុចមួយទៀតថាតើនៅពេលដែលធ្វើចតាលិស័កអ្នកណាទទួលខុសត្រូវអ្នកណាជួយមើលការងារអីហ្នឹងគឺថាយើងបានរៀបចំជាផែនការសម្រាប់សម្រួលហើយជាមួយនឹងក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈហើយយើងមានបើសិនជាទុកគាត់នៅក្នុងចតាលិស័កក៏រាជរដ្ឋាភិបាលមានជាអាហារដើម្បីហូបចុកឧបត្ថម្ភគាត់នៅក្នុងការហូបចុកនិងមានការស្នាក់នៅអីសមរម្យដែរមិនដោយឲ្យមានបញ្ហាដែលចោទឡើងទេដូច្នេះខ្ញុំគិតថាសំណួរនេះបើអូនសួរបន្ថែមលម្អិតទៅក្រសួងការងារដូច្នេះគាត់នឹងមានព័ត៌មានតាក់ទងច្រើនប៉ុន្តែសម្រាប់ស្ថាប័នយើងធ្វើការងារជាមួយនឹងក្រសួងការងារចា៎សូមអរគុណអូនបាទសូមជម្រាបសួរអាយដាមខ្ញុំមានមួយសំណួរចុងក្រោយដោយសារត្រូវសរសេរទៅវាភ្ជាប់នឹងសាច់រឿងហ្នឹងឲ្យបានពេញតែម្ដងមិញហ្នឹងយើងបាននិយាយអំពីការនាំចូលដូចថាអាចមានលទ្ធភាពនៃការធ្វើដំណើរហ្នឹងអាចអ្នកជំងឺគាត់អាចនៅនាំចូលបានថាតើមកដល់បច្ចុប្បន្ននេះវិធានការរបស់
ក្រសួងចំពោះជនបរទេសដែលបើគាត់នៅបន្តមកស្រុកខ្មែរហ្នឹងតើយើងមានការធានាបែបម៉េចព្រោះកន្លងទៅខ្ញុំបានដឹងថាគឺត្រូវមានគេហៅថាបានបញ្ជាក់ថាគ្មានជំងឺ Covid ហ្នឹងប៉ុន្តែករណីជនជាតិចិនដែលមកខេត្តកោះកុងហ្នឹងឃើញថាគាត់បានចូលមកហើយឃើញមានការឃុំគាត់មានន័យថាគាត់អត់មានគេហៅថាលិខិតបញ្ជាក់ហ្នឹងឬក៏យ៉ាងម៉េចខ្ញុំសូមអនុញ្ញាតឆ្លើយសំណួរចុងក្រោយសម្រាប់ជនបរទេសទាំងអស់យើងមិនថាជាជនជាតិណាទេយើងបានធ្វើការណែនាំហើយគ្រប់ជនបរទេសទាំងអស់កាលណាចូលមកដល់ប្រទេសកម្ពុជាត្រូវមានបានបញ្ជាក់សុខភាពបានន័យថាត្រូវឲ្យមានបានបញ្ជាក់ថាគាត់អត់មានជំងឺ COVID-19 រយៈពេល72ម៉ោងនឹងចាំបាច់ត្រូវមានទី2ទៀតគាត់ត្រូវមានលិខិតធានារ៉ាប់រងដែលមានទឹកប្រាក់$50,000សម្រាប់ធានានៅក្នុងការព្យាបាលរបស់គាត់ក្នុងករណីបើគាត់ឈឺទី3ទៀតគាត់ត្រូវដាក់ខ្លួនគាត់រយៈពេល14ថ្ងៃហើយអូនឃើញនៅកំពង់សោមនៅកោះកុងគឺពេលដែលគាត់ត្រឡប់មកវិញចូលទៅក្នុងតំបន់របស់គាត់គឺគាត់ដាក់ខ្លួនគាត់រយៈពេល14ថ្ងៃអញ្ចឹងគ្រប់ជនបរទេសទាំងអស់កាលណាចូលមកដល់ប្រទេសកម្ពុជាយើងត្រូវអនុវត្តនៅវិធានការទាំង3នេះជាដាច់ខាតចា៎សូមអរគុណដោយសារលោកជំទាវខាងក្រសួងសុខាភិបាលក៏ធ្វើការមួយក្រសួងការបរទេសតើក្នុងមួយថ្ងៃយើងគិតថាម្សិលមិញឬម្សិលមួយថ្ងៃហ្នឹងមានបរទេសប្រមាណអ្នកដែរដែលចូលព្រោះខ្ញុំគិតថាប្រហែលជាតិចតួចតែតើលោកជំទាវមានជាទិន្នន័យទេថាពួកគាត់ហ្នឹងបានបំពេញថាមានលិខិតហ្នឹងទាំងអស់ឬក៏យ៉ាងម៉េចក្នុងករណីព័ត៌មាននេះយើងបានធ្វើការជាមួយនឹងនគរបាលអន្តរប្រវេសន៍ទាំងច្រកទាំង3ភ្នំពេញកំពង់សោមនិងសៀមរាបដូច្នេះមានចំនួនតិចតួចណាស់នៅថ្ងៃខ្លះមានតែ5ទៅ6នាក់ទេហើយថ្ងៃខ្លះនៅភ្នំពេញសឹងតែ0តែម្ដងនៅកំពង់សោមអាចមានពី10ទៅ15នាក់ក្នុងមួយថ្ងៃក្រៅពីនោះយើងមិនមានតួលេខហើយសៀមរាបគឺអត់មានទេចា៎អញ្ចឹងសរុបទាំងអស់ក្នុងមួយថ្ងៃប្រហែលជាមធ្យមប្រហែលហ្នឹងវាប្រែប្រួលទៅតាមថ្ងៃបើសិនជាថ្ងៃសៅរ៍ថ្ងៃអាទិត្យអត់សូវមានទេហើយចន្លោះផៅថ្ងៃក្រៅដូច5 6នាក់អីយ៉ាងច្រើនទេមិនមានទេហើយពួកគាត់មានលិខិតបញ្ជាក់ហ្នឹងទេចាយើងអនុវត្តតាមខាងប៉ូលីសអន្តរប្រវេសន៍គឺគាត់អនុវត្តតាមគោលការណ៍ណែនាំហ្នឹងហើយបាទអញ្ចឹងខ្ញុំសូមបញ្ចប់បាទការជូនព័ត៌មានសន្និសីទកាសែតនៅពេលនេះហើយខ្ញុំសូមថ្លែងអំណរគុណចំពោះអស់លោកស្រីទាំងអស់ដែលបានរួមសហការជាមួយគ្នាក្នុងការផ្សព្វផ្សាយជូនព័ត៌មានជូនសាធារណជនហើយសូមប្រសិទ្ធពរជូនអស់លោកស្រីទទួលបាននៅសុខភាពល្អហើយសុភមង្គលក្នុងគ្រួសារហើយនឹងឲ្យរួចផុតពីជំងឺ Covid សូមអរគុណបាទខ្ញុំសូមអរគុណចំពោះក្មួយស្រីដែលជាអ្នកគាត់អញ្ជើញមកដែលសម្រាប់អ្នកផ្សព្វផ្សាយនៅព័ត៌មានសម្រាប់អ្នកកថ្លង់ថ្ងៃនេះជាកិត្តិយសមួយដែលក្មួយស្រីបានជើញមកចូលរួមជាមួយនឹងអង្គសន្និសីទយើងសូមអរគុណបាទចាសូមគោរពទស្សនិកជនដែលកំពុងតាមដានទស្សនាជាទីមេត្រីចាមុននេះបន្តិចលោកអ្នកក៏បានចាស្ដាប់ហើយនៅការលើកឡើងរបស់ចាអាដាមរដ្ឋមន្ត្រីមុំហេងរួមទាំងចាគណៈបតីនៅក្នុងកម្មវិធីបានលើកឡើងជុំវិញទៅនឹងចាស្ថានភាពបច្ចុប្បន្ននៃជំងឺ Covid-19 ដែលនៅកម្ពុជាក៏ដូចជានៅលើសកលលោកហើយលោកអ្នកនាងក៏បានស្ដាប់មកហើយជុំវិញទៅនឹងការលើកឡើងថាជំងឺ Covid-19 ត្បិតណាស់ថានៅប្រទេសកម្ពុជាមានករណីជារហូតចាដែលមកព្រឹកនេះក្នុងចំណោម122នាក់គឺយើងនៅតែ3នាក់ទៀតប៉ុណ្ណោះដែលកំពុងតែសម្រាប់ព្យាបាលនៅតាមមន្ទីរពេទ្យនានាចាដូច្នេះត្បិតតែមានចំនួនករណីថ្មីមិនមានហើយអ្នកជានៅតែមានការជាបន្តបន្ទាប់មែនក្នុងនោះមិនថាអង្គការសុខភាពពិភពលោកដែលមានលោកស្រីចាលីអេឡែនក៏ដូចជាអាដាមរដ្ឋមន្ត្រីមុំហេងដែលជារដ្ឋមន្ត្រីក្រសួងសុខាភិបាលនៅតែបន្តក្រាលរំលឹកនិងទទូចទៅដល់ប្រជាពលរដ្ឋសូមកុំធ្វើការធ្វេសប្រហែសជាមួយនឹងវីរុស COVID-19 មួយនេះដែលជាជំងឺឆ្លងមួយដ៏កាចសាហាវបំផុតដែលលើពិភពលោកកំពុងតែចាឆ្លងកាន់តែច្រើនរហូតដល់តែជាង2លាននាក់
ហើយក៏មានចា190000នាក់ដែលបានស្លាប់ហើយក៏ក្នុងនោះក៏មានតែ810,000នាក់ប៉ុណ្ណោះនៅលើពិភពលោកដែលបានព្យាបាលជាសះស្បើយពីជំងឺ Covid-19 ហើយក្នុងនោះក៏មានករណីលើកឡើងផងដែរថាទោះបីតែមានជាករណីជាសះស្បើយក៏ប៉ុន្តែនៅតែមានការអាចមានករណីលាប់ឡើងវិញដែលនៅកម្ពុជាយើងក៏មាននៅក្រៅប្រទេសក៏មានដោយសារតែយើងគ្មាននៅតែមិនទាន់រកបាននៅវ៉ាក់សាំងព្យាបាលនៅជំងឺ Covid-19 ដែលនេះគឺជាចំណុចមួយដែលបងប្អូនទាំងអស់ត្រូវតែតាមប្រយ័ត្នខ្ពស់មែនទែនត្បិតថានៅពេលនេះចំនួននៅប្រទេសកម្ពុជាអ្នកឆ្លង Covid-19 នៅតែមិនទាន់ឃើញនៅករណីថ្មីហើយនៅតែជាបន្តបន្ទាប់ហើយនៅក្នុងនោះក៏សង្ឃឹមថាលោកនាងក៏បានស្ដាប់ហើយនៅការលើកឡើងរបស់គណៈអធិបតីនៅក្នុងសន្និសីទសារព័ត៌មានមុននេះបន្តិចចាគ្រាន់តែនេះខ្ញុំសូមសង្ខេបបន្តិចដើម្បីឲ្យលោកនាងងាយស្រួលក្នុងការចាប់យកនៅសន្និសីទសារព័ត៌មាននេះហើយលោកនាងក៏បានលើកឡើងលើបងប្អូនអ្នកសារព័ត៌មានយើងក៏ដូចជាខាងគណៈអធិបតីបានលើកឡើងជុំវិញទៅនឹងជំងឺ Covid-19 នេះគឺខ្លាំងបំផុតជាលក្ខណៈឆ្លងជាចូលទៅដល់សហគមន៍បើសិនជាឆ្លងដល់សហគមន៍អ្នកគ្រួសាររបស់អ្នករួមទាំងក្រុមគ្រូពេទ្យនឹងមានហានិភ័យខ្ពស់ទៅដល់សុខភាពនិងជីវិតរបស់យើងក្រៅពីសេដ្ឋកិច្ចនោះដូច្នេះអ្វីដែលយើងកំពុងតែបន្តធ្វើនិងផ្សាយផ្ទាល់ជូនទស្សនិកជនក៏ដូចជាក្នុងនោះក្រសួងសុខាភិបាលដែលដើរតួនាទីយ៉ាងសំខាន់បំផុតក្នុងការថែទាំព្យាបាលឲ្យជាសះស្បើយពីជំងឺ Covid យើងមិនអាចចូលរួមជួយមើលអ្នកជំងឺនិងជួយចែករំលែកនៅការលំបាករបស់មន្ត្រីសុខាភិបាលក៏ដូចជាក្រុមគ្រូពេទ្យជួយមុខទេតែយើងក៏អាចចូលរួមក្នុងការកុំឲ្យខ្លួនយើងរួមទាំងគ្រួសារអ្នកមានជំងឺ Covid-19 នេះគឺជាការចូលរួមចំណែកដ៏ខ្ពស់បំផុតក្នុងការរួមគ្នាប្រយុទ្ធនឹងជំងឺ Covid-19 នៅកម្ពុជាឲ្យស្លាប់ពីសុខកម្ពុជាយើងទៅចាដូចនេះគឺជាជំហានមួយដែលអស់លោកនាងត្រូវតែបន្តតាមប្រយ័ត្នរួមគ្នាហើយនៅក្នុងនោះឯកឧត្តមរដ្ឋមន្ត្រីមុំមិនហេងក៏បានក្រាបរំលឹកថាយើងខ្លួនយើងផ្ទាល់និងគ្រួសារយើងគឺមានក្នុងនោះគឺអាចក្នុងការលុបបំបាត់ជំងឺ Covid-19 អញ្ចឹងសង្ឃឹមថាបងប្អូននៅតែបន្តអនុវត្តឲ្យបានខ្ជាប់ខ្ជួននៅវិធានការការពារសុខភាពដែលក្នុងនោះក្រសួងសុខាភិបាលបានប្រកាសជូនជារៀងរាល់ថ្ងៃអំពីវិធានការរក្សាគម្លាតការកំទៅទីប្រជុំជនដែលងាយនឹងឆ្លងនៅជំងឺ Covid-19 ហើយជាពិសេសនោះគឺបងប្អូនកម្មការនីក៏សូមស្នើទៅបងសូមចូលរួមសហការជាមួយនឹងក្រសួងសុខាភិបាលនិងរាជរដ្ឋាភិបាលក្នុងការកុំទៅទីតាំងណាឬក៏ទៅគម្លាតណាមួយដែលថាយើងមិនបានរក្សាគម្លាតនៅជុំគ្នានិងជាពិសេសនោះគឺបើសិនជាបងប្អូនមួយចំនួនកំឡុងចូលឆ្នាំខ្មែរដែលលោកបាននៅតែបានទៅកន្លងមកនេះហើយគាត់មិនទាន់បានទទួលបាននៅចតាលិស័កក៏ដូចជាពិនិត្យពីក្រសួងសុខាភិបាលទេសូមអស់លោកអ្នកនាងកុំភ្លេចយើងទៅពិនិត្យនៅតាមមន្ទីរពេទ្យទូទាំង25ខេត្តក្រុងនៅប្រទេសកម្ពុជាយើងដើម្បីយើងដឹងថាយើងមានរោគសញ្ញាឬក៏អត់ហើយក្នុងនោះទៀតក៏សង្ឃឹមថាបងប្អូនមួយចំនួនដែលគាត់បានកំពុងតែដាក់ចតាលិស័កដោយខ្លួនឯងឬក៏ថាដាក់ដលៃនៅក្នុងផ្ទះរៀងៗខ្លួនពេលដែលយើងមកពីខេត្តវិញនោះសូមបន្តដាក់ខ្លួនឯងឲ្យសម្គាល់មើលនៅអាការៈសុខភាពហើយសូមកុំជួបជុំគ្នាដើម្បីយើងងាយស្រួលក្នុងការរួមគ្នាប្រយុទ្ធនឹងជំងឺ Covid-19 ហើយនៅក្នុងនេះថ្មីនេះគឺក្រសួងសុខាភិបាលក៏បានរៀបចំនៅពាក្យស្លោកក៏ដូចជានឹងរៀបចំនៅវិធានការការពារថ្មីបន្ថែមទៀតហើយក្នុងថ្ងៃនេះខាងក្រសួងក៏បានបោះពុម្ពមួកដែលយើងដាក់អក្សររួមគ្នាថាយើងរួមគ្នាប្រយុទ្ធនឹងជំងឺ Covid-19 ដូច្នេះក្រសួងនៅតែបន្តយ៉ាងសស្រាក់សស្រាំក្នុងការខិតខំប្រឹងប្រែងធ្វើយ៉ាងណាបញ្ជ្រាបការយល់ដឹងទៅដល់ប្រជាពលរដ្ឋក្នុងនោះដោយសារតែបងប្អូនមួយចំនួនគាត់នៅតែមានការជឿជាក់ថាគាត់នឹងអាចក្នុងការចូលរួមចំណែកលុបបំបាត់ក៏ដូចជាប្រយុទ្ធនឹងជំងឺ Covid-19 តែបងប្អូនមួយចំនួនទូចគាត់នៅតែក៏ឃ្លើននៅតែមិនជឿថានៅកម្ពុជាមានជំងឺ Covid-19 ក៏ដូចនៅលើសកលលោកដូច្នេះនាងខ្ញុំគ្រាន់តែជាការអំពាវនាវទេលោកអ្នកក៏បានឃើញដែរថារហូតមកដល់ពេលនេះគឺ210ប្រទេសហើយដែលបានឆ្លងនៅជំងឺ Covid-19 មានអ្នកស្លាប់និងអ្នកកំពុងតែឆ្លងជាបន្តបន្ទាប់
អ្នកឈឺក៏មិនប្រកាសថាយើងជាដាច់រហូតដែរនឹងអាចមានករណីលាប់អញ្ចឹងលុត្រាដែលមានវ៉ាក់សាំងចាក់ការពារជំងឺ COVID-19 នេះទើបយើងអាចជិះផុតពីជំងឺ COVID-19 ហើយជំងឺ COVID-19 ក៏មិនអាចសម្លាប់ក៏ដូចជាឆ្លងទៅដល់ប្រជាពលរដ្ឋនៅលើសកលលោកផងដែរដូច្នេះជាការរួមចំណែកនាងខ្ញុំក៏សូមអំពាវនាវហើយអំពាវនាវទៀតហើយក៏សូមស្នើសុំទៅដល់បងប្អូនប្រជាពលរដ្ឋគឺរួមគ្នាក្នុងការរក្សាគម្លាតពីគ្នាចាយ៉ាងហោចណាស់1ម៉ែត្រកន្លះជាពិសេសគឺការរក្សាអនាម័យលាងសម្អាតដៃឲ្យបានយ៉ាងហោចណាស់ក៏40វិនាទីលាងដៃឲ្យស្អាតហើយយើងក៏ត្រូវពេលដែលយើងចេញក្រៅសូមលោកអ្នកនាងមានអាល់កុលជែលដើម្បីបាញ់សម្លាប់មេរោគនៅលើដៃរបស់យើងនិងសម្ភារៈនៅក្បែរខ្លួនយើងហើយមួយវិញទៀតក៏សូមអស់លោកអ្នកនាងចាបើមិនចាំបាច់សូមកុំទៅទីតាំងដែលងាយដែលនៅជុំគ្នានឹងអាចចម្លងនៅជំងឺ COVID-19 នៅក្នុងនោះយើងដឹងហើយថាក្រសួងសុខាភិបាលបានខិតខំប្រឹងប្រែងផ្ដល់នៅក្នុងការព្យាបាលប្រជាពលរដ្ឋយើងដែលឈឺនៅជំងឺ COVID-19 បានជាសះស្បើយជាបន្តបន្ទាប់ហើយក្នុងនោះរាជរដ្ឋាភិបាលកម្ពុជាដែលជាឪពុកជាម្ដាយរបស់យើងទាំងអស់គ្នាដែលមានសម្ដេចជោហ៊ុនសែនជានាយករដ្ឋមន្ត្រីគឺលោកជាឪពុកជាម្ដាយលោកប្រកាសណាស់ថានៅខិតខំប្រឹងប្រែងបែបម៉េច24ម៉ោងលើ24ម៉ោងដើម្បីក្នុងការការពារកូនរបស់ខ្លួនឲ្យជាផុតពីជំងឺដ៏កាចសាហាវមួយនេះដូច្នេះនេះគឺជាការចូលរួមចំណែកមួយរបស់បងប្អូនជាកូនជាចៅចាស់យើងត្រូវតែរួមគ្នាជាមួយនឹងលោកឪពុកអ្នកម្ដាយរួមគ្នាលុបបំបាត់និងប្រយុទ្ធនឹងជំងឺ COVID-19 កុំឲ្យមានវត្តមាននៅកម្ពុជាបន្តទៀតក្នុងពេលដ៏ឆាប់ខាងមុខនេះទោះស្បិតថា COVID-19 នេះមិនទាន់មានវ៉ាក់សាំងការពារដោយតែអាដាមរដ្ឋមន្ត្រីមកមហេក៏ដូចជាអង្គការសុខភាពពិភពលោកបានប្រកាសឲ្យក្តីក៏ប៉ុន្តែយើងនឹងអាចធ្វើយ៉ាងម៉េចរួមគ្នាប្រយុទ្ធនឹងជំងឺ COVID-19 នៅកម្ពុជាកុំឲ្យមាននេះគឺជាកាត់បន្ថយនៃហានិភ័យពីការឆ្លងជាសហគមន៍ដូច្នេះចាដោយសារតែលោកអ្នកនាងក៏បានស្ដាប់នៅព័ត៌មានជាច្រើនមុខដែរនៅក្នុងសិទ្ធិសារព័ត៌មានហើយនេះខ្ញុំក៏មិនធ្វើការអធិប្បាយច្រើនផងដែរនេះគាត់ថាជាការលើកឡើងត្រួសរបស់សន្និសីទសារព័ត៌មាននៅក្នុងព្រឹកនេះចាហើយចំពោះការផ្សាយផ្ទាល់នៅក្នុងពេលនេះក៏បានដល់ទីបញ្ចប់នាងខ្ញុំក៏ដូចជាចាស់សក្តិក៏សូមខន្តីបេទោសរាល់ចំណុចខ្វះខាតត្រង់ចំណុចណាមួយទាំងការធ្វើអធិប្បាយនិងការបច្ចេកទេសរអាក់រអួលត្រង់ចំណុចណាសូមខន្តីបេទោសហើយចាស់សប្តាហ៍ក្រោយចាស់រៀងរាល់ម៉ោង 9 កន្លះយើងនឹងធ្វើការផ្សាយផ្ទាល់ជូនទស្សនិកជនជុំវិញទៅនឹងចាស់ស្ថានភាពបច្ចុប្បន្នភាពជំងឺ COVID-19 ហើយនៅថ្ងៃនេះកុំភ្លេចយើងអាចតាមដានទស្សនានៃការផ្សាយផ្ទាល់របស់ទូទូ Fresh News ផងដែរចានៅទីស្តីការគណៈរដ្ឋមន្ត្រីដែលនឹងផ្សាយជូនជុំវិញទៅនឹងព័ត៌មានថ្មីជុំវិញជំងឺ COVID-19 ចានៅរសៀលនេះដូច្នេះចង់ដឹងថារសៀលនេះនឹងមានបច្ចុប្បន្នភាពអ្វីខ្លះជុំវិញជំងឺ COVID-19 ដែលនឹងផ្សាយផ្ទាល់នៅទីស្តីការគណៈរដ្ឋមន្ត្រីនៅរសៀលនេះសូមលោកអ្នកនាងតាមដានទស្សនាចានៅថ្ងៃបន្តទៀតយើងទាំងអស់គ្នានឹងព្យាយាមក្នុងការផ្សាយផ្ទាល់ជូនទស្សនិកជនឲ្យបានស្ដាប់និងស្វែងយល់ឲ្យច្បាស់ទាំងអស់គ្នាចាខណៈនេះយើងខ្ញុំទាំងអស់គ្នាក៏សូមអរគុណនិងសូមជម្រាបលា